រណតាទាំងអស់គ្នាណាអ្នកមោតាសัพភកវតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសัพភកវតោអរហតោសម្មាពុទ្ធាសាអ្នកមោតាសัพភកវតោអរហតោសម្មាសម្ពុទ្ធាសាគណៈជាដំបងសូមនមស្ការផនទេក៏ដូចជាគោរពសាសនានុសាសន៍ទាំងអស់អញ្ចឹងយើងរំលឹកការងាររៀនសូត្ររបស់យើងឡើងវិញពាក់ព័ន្ធជាមួយនឹងកម្មណានិយាយទៅគឺរៀនវិថីមុតវិថីមុតហ្នឹងតាក់ទងជាមួយនឹងបដិសន្ធិភវង្គនឹងចោចតិឥឡូវនេះកាលពីសប្តាហ៍មុនយើងបានរៀនសប្តាហ៍មុនយើងបានរៀនអំពីកម្មមេតការបស់បរិឆេទទី5ហ្នឹងមានប្រហែលយ៉ាងមកលើកឡើងវិញណានិយាយអំពីអីគេមុនដំបូងនិយាយអំពីភូមិបន្ទាប់មកបដិសន្ធិបន្ទាប់មកកម្មចតុកៈបន្ទាប់មកទៀតមរុណុអមរុបវត្តបតិអញ្ចឹងឥឡូវនេះយើងក៏អត់ទាន់រួចផុតអំពីកម្មចតុកៈ4ទេយើងទើបតែរៀនចប់កាយកម្មវិជ័យកម្មនិងមโนកម្មហើយក៏យើងបានរកអង្គធម៌នៅក្នុងកាយកម្មហ្នឹងមានស្អីជាមូលកាយកម្មមានអីជាមូលមានតោសៈជាមូលហើយអីទៀតកាមេសោអភិជានិងមឆតធៈនឹងមានអីជាមូលមានលោភៈជាមូលអត់មានតោសៈទេណាបន្ទាប់ពី4ហ្នឹងបន្ទាប់ពីបាណាតិបាតផស្សរវិជ្ជាព្យាបាទៈឬក៏កាមេសោអភិជានិងមឆតធៈហ្នឹងសល់ប្រមាណទៅមានមូល2គឺតោសៈផងលោភៈផងចុះយើងពិចារណាមើលអ្វីដែលនៅសល់គឺមានអីមានអត្តនេទានមែនទេអញ្ចឹងអត្តនេទានហ្នឹងអាចដែលយើងចង់បានរបស់គេអាចជាលោភៈអីពេលខ្លះដែលយើងចង់បានរបស់គេចង់លួចរបស់គេពេលខ្លះមិនមែនលោភៈទេតោសៈខឹងគេមានជាងចំជួនកាលទៅវាយឡានគេលេងមានតកុកបច្ចកឡានគេលេងអីហេមានទេមានអញ្ចឹងហើយគេហៅថាមានមូល2គឺតោសៈនិងលោភៈកណាថ្វាយគុំមិនទេអញ្ចឹងបន្តមកទៀតអីទៀតអីទៀតដែលជាមានហេតុ2មូសាហ្នឹងមូសាហ្នឹងក៏អាចមានតោសៈជាមូលឬក៏លោភៈជាមូលដែរហើយអីគេបិសណៈវាចាភាសាញុះញង់គេឲ្យបែកបាក់គ្នាអញ្ចឹងក៏អាចខឹងគេស្រឡាញ់គ្នាទៅក៏មើពោពាក្យនៅធ្វើឲ្យបុគ្គល2នាក់បែកបាក់សាមគ្គីមួយទៀតដោយសារស្រឡាញ់បុគ្គលនោះតោះនេះអញ្ចឹងធ្វើឲ្យគេបែកដើម្បីបានមកខ្លួនលោភៈអីអញ្ចឹងវាអាចអញ្ចឹងណាបើគេដាក់ថាអ្វីកម្មផ្សេងទៀតក្រៅអំពីដែលគេបានពោលមានបាណាតិបាតផស្សរវាចាព្យាបាទៈកាមេសោអភិជានិងមឆាតធៈហ្នឹងក្រៅអំពីអ្វីដែលគេបានរៀបរាប់ហ្នឹងអាចជាមូលមានដល់12គឺតោសៈមូលផងនិងលោភៈមូលផងបន្ទាប់មកទៀតយើងនិយាយពីកម្មកុសល3និងកម្មកុសល5តោះនេះចឹងកន្លែងនឹងត្រូវការនិយាយតកតងជាមួយនឹង
ឃ្នាបទី61នឹងមានរឿងនិយាយខេឡងសុំឃ្នាបទី61នៅក្នុងសិភៅភាសាដីកាគេហេតុអីបានជាគេកាន់យកថាបាណាតិបាតផស្សរវិជាព្យាបាទៈនឹងមានទោសៈជាមូលហេតុអីបានជាគេកាន់យកកាមេសុអភិជាមឆាតតៈនឹងមានតោមានលោភៈជាមូលនិង4ទៀតនឹងមានទោសៈផងមោហៈអើមានលោភៈផងអញ្ចឹងយើងទៅមើលឃ្នាបទី61ឃ្នាបទី61ហើយគេមានបញ្យលខាងក្រោមហក4ហក2អាមិនចេញចឹងអូខេតោះហក1នេះសេសានេះណាចាចាមិនតែយើងយកទៅទៅទៀតទៅកន្លែងខាងដើមកន្លែងគូសបន្ទាត់មុនរបស់នេះនេះនេះណាអញ្ចឹងតេសុបាណាតិបាតបៃលៈរហូតដល់សំភវន្តិមាននេះពាក្យហ្នឹងមាននៅក្នុងគ្នាបទីម៉ាន58អញ្ចឹងគេនិយាយថាបាណាតិបាតអីទៀតផរសៈវាចាអីទៀតជាបាតៈហ្នឹងមានតោសៈជាមូលអញ្ចឹងពាក្យហ្នឹងជាពាក្យដែលសំដែងពីឫសគល់នៃការកើតឡើងនៃអកុសលកម្មបដ្ឋពាក្យថាបាណាតិបាតគឺចេតនាប្រកបក្នុងតោសៈមូលចិត្តពាក្យថាផរសៈវាចាក៏ជាចេតនានោះដែរចេតនាដែលកើតអីគេគឺជាចេតនាដែលកើតនៃហេតុកើតនៃការកើតអកុសលតាមអីគេផស្សផរសៈផរសៈវាចាគឺចេតនាដែលចេតនាដែលធ្វើឲ្យចង់និយាយថាជាមានតោសៈជាមូលដែលធ្វើឲ្យបញ្ចេញវាចានឹងមកមែនទេបើសិនជាលោភៈចេញភាសាគំរោះគំរើយអានេះអានោះនឹងមកកើតអត់អត់ទេអញ្ចឹងដោយសារតែមានតោសៈជាមូលទៅបាណាតិបាតការសម្លាប់ហ្នឹងកើតឡើងព្រោះមានតោសៈជាឫសគល់ទៅពោលពាក្យគំរោះគំរើយនឹងចេញមកព្រោះហេតុដូច្នោះកម្មបទទាំងពីរនេះប្រកបដោយតោសៈមូលមានន័យថាកើតឡើងព្រោះឧបការៈដោយសហចេតបច្ច័យជាដើមដែលមានតោសៈជាមូលចំណែកឯអង្គធររបស់ព្យាបាទៈអញ្ចឹងយើងមានទេយើងមានបាណាតិបាតផរសៈវាចានិងព្យាបាទៈមែនអត់មានតោសៈមូលបានដល់តោសៈចេតតសឹកអញ្ចឹងមួយដើរតួជាហេតុបាណាតិបាតនិងផរសៈវាចាតោសៈមូលវាដើរតួជាហេតុដើរតួជាសហចេតធរឬក៏សហចេតបច្ច័យតើណាប៉ុន្តែអង្គធររបស់ព្យាបាទៈហ្នឹងគឺតោសៈហ្មងយល់ទេតោសៈចេតសិកហ្នឹងតែម្ដងវាមិនមែនដើរតួជាបច្ច័យទៀតទេបើបាណាតិបាតតោសៈដើរតួជាបច្ច័យ
បើផុសសរៈវាចាតោស័កដើរតួជាបច្ច័យដើរតួជាហេតុឲ្យវាកើតកម្មបត់ហ្នឹងដើរតួជាហេតុកើតធ្វើឲ្យមានផុសរសៈវាចានឹងបាណាតិបាទក៏ប៉ុន្តែចំណៃព្យាបាទតហ្នឹងអង្គធនគឺអាហ្នឹងហ្មងអត់មែនជាបច្ច័យទៀតទេអាតួវាហ្នឹងហ្មងជាអ្នកធ្វើនៅអីព្យាបាទអញ្ចឹងក្នុងតោស័កមូលចិត្តនោះឯងពុំមានតោស័កចិត្តសឹកដតេទៀតប្រកបជាមួយហើយក្នុងតោស័កហ្នឹងមានតោស័កផ្សេងទៀតប្រកបទេក្នុងតោស័កមូលចិត្តមានតោមានលោកបងណាក្រៅពីតោស័កចិត្តសឹកហ្នឹងកើតទេលោកបងដែលជាតោស័កលោកបងតោស័កចិត្តសឹកមានមិនគ្រប់ចំតោស័កចិត្តសឹកមានមែនអីចាំមកចេញពេលចេញបែងចេញបួនមកពីណាហ្នឹងពីតោសមោះចិត្តវាមួយចិត្តតាណាចិត្តសឹកចិត្តសឹកមានបួនគ្រាន់អូអោណោអីចេញបួនចេញពីណានោះម្ដងទៀតណាគេប្រាប់ថាអញ្ចេថាដែលយើងមានក្នុងគាថាទី5អរគីតក្រុមគាថានៅក្នុងបាថៈគ្នាបទី58គេនិយាយថាបាណាតិបាតផរសៈវាចានិងព្យាបាទតៈហ្នឹងមានតោសៈជាមូលអញ្ចឹងក៏គេប្រាប់ទៀតគេពងបញ្យល់ថាបាណាតិបាតហ្នឹងមានតោសៈជាហេតុជាឫសគល់ឲ្យកើតការសម្លាប់ភាពបាណាតិបាតមិនសម្លាប់មែនទេអោបន្តមកទៀតគេប្រាប់ទៀតថាផរសៈវាចាហ្នឹងក៏មានចេតនាដែលជាឫសគល់ជាហេតុកើតរបស់តោស័កជាបច្ច័យដែលធ្វើឲ្យពលពាកគំរោះគំរើយផស្សរៈវាចាមិនពលពាកគំរោះគំរើយអញ្ចឹងឯងអ៊ំបើសិនជាពលោភៈគំរោះគំរើយចេញហ៎អត់ចេញទេគេប្រាប់ថាអាពីគ្រឿងហ្នឹងដែលជាបាណាតិបាតហ្នឹងផស្សរៈវាចាហ្នឹងមានតោស័កជាហេតុជាបច្ច័យថាជាហេតុគេលោច្រឡំទៀតណាជាបច្ច័យដែលនាំឲ្យកើតបាណាតិបាតនាំឲ្យធ្វើរឿងហ្នឹងប៉ុន្តែគេប្រាប់ទៀតថាបើសិនជាអីគេជាបាតៈវិញវាមិនមែនតួជាបច្ច័យទៀតទេវាហ្នឹងហ្មងអាតួសភាវៈហ្នឹងហ្មងវាអ្នកធ្វើការព្យាបាទតែតើណែអូនហើយគេចង់បញ្ជាក់ទៀតគេចង់បញ្ជាក់ថានៅក្នុងតោសចេតសិកនោះឯងពុំមានតោសចេតសិកដទៃប្រកបជាមួយឡើយបើតោសមានតែមួយហ្នឹងតោសចេតសិកមានមិនគ្រប់ចាញ់ពីរមកទៀតហ៎1បតោសច្ចតើមាន2តើណាអញ្ចឹងតោសច្ចតសឹកនោះឯងពុំមានតោសផ្សេងទៀតទេវាមានអង្គធរតែមួយតែមួយហ្នឹងព្រោះហេតុដូច្នោះតើបលោកខៃសក្តិថាព្យាបាទកើតឡើងព្រោះចិត្តដែលមានតោសមូលឃើញទេគឺចង់និយាយប្រាប់យើងឲ្យអស់ថាខណៈណាវាដើរតួជាបច្ច័យខណៈណាសភាវៈនោះវាអ្នកធ្វើការដោយផ្ទាល់តើណាអូនថាព្យាបាទនោះឯងព្រោះហេតុដូច្នោះតើបលោកខៃសក្តិថាព្យាបាទកើតឡើងព្រោះចិត្តដែលមានតោសៈមូលមានន័យថាព្យាបាទនោះកើតឡើងព្រោះឧបការៈដោយសហចេតបច្ច័យជាដើមដែលជាចិត្តប្រកបជាមួយនឹងព្យាបាទនោះតើនេះអញ្ចឹងសួរថាតោសៈមូលចិត្តមួយមានតែតោសៈចេតសិកមួយមែនហ៎តោសៈមូលចិត្តមួយដួងមានតែតោសៈនឹងកើតតែម្នាក់ឯងមែនឬក៏មានចេតសិកផ្សេងទៀតប្រកបដែរហ្នឹងហើយអញ្ចឹង
តោសៈហ្នឹងគេថាវាជាសភាវៈដែលជាព្យាបាទតនឹងតែម្ដងវាមិនមែនដើរតួជាបច្ច័យឲ្យកើតទៀតទេក៏ប៉ុន្តែក៏នៅតែមានជាឧបការៈពីអីគេផ្សេងផ្សេងទៀតដែរដែលកើតមួយវាហ្នឹងអាកើតមួយវានេះជាឧបការៈដែរតែវាខ្លួនវាហ្នឹងមិនមែនដើរតួជាហេតុទេវាខ្លួនវាហ្នឹងដើរតួជាអ្នកធ្វើប៉ុន្តែមានឧបការៈពីអាធរកើតមួយវាដែរជួយគ្នាដែរមិនមែនវាធ្វើការតែម្នាក់ឯងកើតទេគាត់ចាក់គេចឹងនិយាយចឹងតាមសេចក្តីអធិប្បាយខាងលើនេះការបើសម្លឹងរកបទថាបាណាតិបាតនឹងផរសៈវាចាត្រូវប្រែបទតោសៈមូលេអ្នកនោះថាព្រោះមូលគឺតោសៈព្រោះហេតុព្រោះបច្ច័យគឺតោសៈព្រោះឫសកែវរបស់វាដែលធ្វើឲ្យកើធ្វើឲ្យយើងនឹងធ្វើបាណាតិបាតនឹងផរសៈវាចាបាននឹងព្រោះមានអីគេតោសៈជាមូលព្រោះចិត្តដែលមានតោសៈជាមូលដូច្នោះត្រូវចងវកហៈថាតោសោមូលังឃើញទេយសាតៈតោសៈមូលមូលังអញ្ចឹងគេគ្រាន់ចង់បញ្ជាក់ថា3យ៉ាងដែលយើងប្រើថាហេតុដែលនាំឲ្យកើតកម្មបត3ដែលមានបាណាតិបាតផរសៈវាចានិងជាបាតៈនឹងមកពីតោសៈមូលនឹងព្រោះអីហើយអា2នោះវាដើរតួជាបច្ច័យទេអា1នោះគឺវាខ្លួនវានឹងតែម្ដងតែក៏មានឧបការៈពីសហជាតធម៌ដូចគ្នាដែរតោសៈឥឡូវដល់លោភៈមូលម្ដងលោភៈមូលបានដល់អង្គធម៌ប៉ុន្មានយ៉ាងកាមេអភិជានិងមជ្ឈតតតថេអញ្ចឹងគេប្រាប់ទៀតណាគេប្រាប់ថាកាមេសុមជ្ឈាចារៈគឺជាចេតនាប្រកបក្នុងលោភៈមូលលចាត់ពាក្យថាមជ្ឈតតថេគឺជាតតថេចេតសិកនឹងឯងដល់ណាប្រកបក្នុងលោភៈមូលលចាត់អញ្ចឹងតតថេប្រកបនៅក្នុងតោសៈមូលចាត់អត់តថាប្រកបនឹងនោះតោសៈមូលចិត្តអត់អើយបាត់សំយោគណីខ្ញុំតាអស់ហើយលោកតថាប្រកបតែក្នុងលោភៈមូលចិត្តដែលប្រកបដោយតថាកតៈសំយុត4ដួងប៉ុណ្ណោះខ្ញុំសួរថាមជ្ឈតថាកើតក្នុងតោសៈអត់ខ្ញុំប្រឡប់តែបន្តិចសោះនាំនាមវែងអស់លីងយើងកំពុងនិយាយពីលោភៈអញ្ចឹងបាននិយាយយើងឆ្លើយថាមានតែខ្ញុំសួរមិញខ្ញុំសួរថាតើតតថៈប្រកបក្នុងតោសៈអត់ឆ្លើយថាមានដែរអូខ្ញុំនិយាយធោះនិយាយកាប់ទៅយើងលើតោសៈយើងលោភៈមែនអញ្ចឹងម្នាក់គេលើលោភៈខ្លះចំអញ្ចឹងមានខ្ញុំអ្នកខុសវិញខេនងចាំមើលបើកឡាចាំបើកឡាយឡើងវិញរកខុសតាម្នាក់គេអ្នកខុសພະນາລືຈັ່ງໃດພະນາລືໂລພະໄດ້ມັນຈັ່ງລະຈະເມືອເມືອຫຼາຍນາគេຄົນນາគេຖືອະໄລມດອງຕິດນາປຽຖາກາເມສຸມຈາຈາລະຄືຈະເຈດຕະນາປະກອບຂອງໂລພະມູນລະຈັດປຽຖາມຈາຕະເທຄືຈະຕະເທເຈດຕະສັກប្រកបក្នុងលោភៈមូលចិត្តតថកតសំប្រយុទ្ធព្រោះតែលោភៈប្រកបជាមួយនឹងចេតសិកទាំងពីរលោភៈប្រកបមួយចេតសិកទាំងពីរហ្នឹងអីគេនេះចាញ់តោសៈមកពីណាទៀតហើយលោកអើយពេលមើលកំអាឡើងលើមើលខេឡុងមកគាត់មិនទាន់យល់ទេនេះម្ដងទៀតណាពាក្យថាចា
តែលើសោះផ្សេងលោភៈអញ្ចឹងតោសាក់មកពីណាទៀតនេះខ្ញុំវាអត់យល់ចាខ្ញុំអត់ច្រឡំខ្ញុំអត់ច្រឡំមាត់ទេលោកពូខ្ញុំមានចេតនាសួរគាត់ថាតើលោភៈកើតើតថៈកើតក្នុងតោសាក់អត់ប៉ុន្តែគាត់អត់និយាយតោសាក់មាត់និយាយអរេចាំមើលស្រាប់ឡើងឡើងវិញពេលព្រោះហេតុអីពេលដែលប្រឡងខ្ញុំប្រឡំមិនប្រឡំទេខ្ញុំបវាយសំណួរថាតើកិរិយាចិត្តមាននៅក្នុងលោកកត្រាចិត្តអត់ឆ្លើយខុសមកថ្នាក់មិញនឹងខ្ញុំមានចេតនាសួរអញ្ចឹងបើសិនជាអ្នកចេះច្បាស់គឺឆ្លើយថាអត់មានទេតែបើអ្នកអត់ចេះច្បាស់ទេនៅងងើតិចទៀតតើអត់នឹងវិញតាមចំនួនខ្ញុំសួរយល់ទេអញ្ចឹងខ្ញុំកំពុងនិយាយថាពាក្យថាកាមេសមិច្ឆាចារៈគឺជាចេតនាប្រកបក្នុងលោភៈមូលចិត្តពាក្យថាមច្ឆាតថៈគឺជាចោះអង្គប្រកបរបស់អលោភៈមូលមិនមាន3អញ្ចឹងអត់ទេមានទេលោភៈមូលមិនមាន3អីគេខ្លះកាមេសអភិជានិងមច្ឆាតថៈអញ្ចឹងបន្តមកគេប្រាប់ថាពាក្យថាកាមេសមច្ឆាចារៈមានអត់ទេមានគឺជាចេតនាប្រកបក្នុងលោភៈមូលណាចាត់ពាក្យថាមច្ឆាតថៈមានដែរកម្មវត្តនឹងមាននៅក្នុងហ្នឹងឯងមានទៀតគឺជាតថៈចិត្តសកប្រកបតែក្នុងលោភៈមូលចិត្តដែលជាតថៈកតសម្មយុត4ដួងប៉ុណ្ណោះព្រោះតែលោភៈប្រកបជាមួយនឹងចិត្តសកទាំងពីរនោះក្រៃនេះដែលគួរយល់ណាព្រោះតែលោភៈប្រកបជាមួយនឹងចិត្តសកទាំងពីរនោះទាំងពីរនោះអីគេកុំតន់អាឡើងព្រោះតែលោភៈប្រកបជាមួយនឹងចេតសិកទាំងពីរនោះកាលឡើងចុះតោះអត់តន់យល់ទេនៅកាលបើសម្លឹងរកចេតសិកទាំងពីរនោះទៅបត់លោភៈមូលេនោះប្រែថាព្រោះមូលគឺលោភៈឬព្រោះលោភៈជាមូលចំណែកឯអង្គធររបស់តបរបស់បទថាអភិជាគឺលោភៈចេតសិកដែលប្រកបក្នុងលោភៈមូលចិត្តដូច្នេះពុំមានលោភៈដតីប្រកបជាមួយឡើយដូច្នេះបទថាលោភៈមូលេត្រូវប្រែថាព្រោះចិត្តដែលមានលោភៈជាមូលបើនិយាយប៉ុណ្ណឹងយល់ទេអត់យល់ទេមែនទេព្រោះយើងអត់ដឹងអាពីនោះស្អីគេពីហ្នឹងគឺលោភៈហ្នឹងតតថេកាមេសោគឺជាចេតនាប្រកបក្នុងលោភៈមូលចិត្តអញ្ចឹងការប្រព្រឹត្តកាមេសុបានតតែមានលោភៈជាមូលមានលោភៈជាបច្ច័យមានលោភៈជាហេតុហើយវាជាដើរតួខ្លួនវាទៀតព្រោះវាជាលោភៈចិត្តសឹកហេលោភៈចិត្តសឹកទៀតអញ្ចឹងអាមុនហ្នឹងដែលជាអីគេបាណាតិបាតនឹងផស្សរៈវាចាវាគ្រាន់ដើរតួជាបច្ច័យតើអ្នកអញ្ចឹងតែឥឡូវនេះវា directly ខ្លួនវាតើអត់អញ្ចឹងបានជាគេប្រាប់ថាវាជាចេតនាប្រកបក្នុងលោភៈមូលចិត្តហ្នឹងហ្មងបន្តមកទៀតមច្ឆាតថៈចេតសិកជាឈ្មោះចេតសិកទៀតទេចេតសិកទៀតលោភៈជាចេតសិកដែរហ៎ជាចេតសិកទៀតតថៈហ្នឹងជាសិតចេតសិកហ៎ចេតសិកទៀតអញ្ចឹងគេប្រាប់ថាចេតសិកទាំងពីរនោះអញ្ចឹងទាំងពីរនោះពីរណាពីរលោភៈមួយនិងពីរតថៈមួយព្រោះតែលោភ
ព្រោះតែលោភៈប្រកបតែជាមួយចិត្តសឹកទាំងពីរនោះអញ្ចឹងតថៈប្រកបតែមួយលោភៈឯងមិនអញ្ចឹងឯងអត់ប្រកបមួយតោសាអញ្ចឹងមិនខ្ញុំសួរមិញហ្នឹងតើណាតែខែលោមាត់ខ្ញុំវានិយាយខុសខអំពីបំណងខ្លួនឯងមិនដឹងណាតែខ្ញុំចង់សួរអញ្ចឹងចង់សួរថាតើតថៈប្រកបជាមួយតោសាអត់តើណាអត់កើតទេកើតតែក្នុងលោភៈអញ្ចឹងចិត្តសឹកទាំងពីរនោះឯងបើសម្លឹងរកចិត្តសឹកទាំងពីរនោះតើបាត់លោភៈមូលេនោះប្រែថាមូលគឺលោភៈឬព្រោះលោភៈជាមូលចំណែកឯអង្គធររបស់បដ្ឋាអវិជ្ជានឹងក៏បានលោភៈចិត្តសឹកទៀតតើណាដែលប្រកបក្នុងលោភៈមូលចិត្តដដែលដូច្នេះពុំមានលោភៈដតីប្រកបជាមួយឡើយអត់មានលោភៈពីរទេមានលោភៈតែមួយមួយគត់ដូច្នេះបដ្ឋាលោភៈមូលេនេះត្រូវប្រែថាព្រោះចិត្តដែលមានលោភៈជាមូលការរៀបរាប់ខាងលើនេះគឺជាសេចក្តីអធិប្បាយតាមការខៃរបស់ដីកាប៉ុន្តែសេចក្តីអធិប្បាយនោះដូចជារៀងកវិចកវៀនពេកអីដែរការអធិប្បាយខាងលើមិញហ្នឹងនិយាយអំពីអង្គធរណាជាបច្ច័យណាជាដើរតួធ្វើការពិតប្រកបអីហ្នឹងគេប្រាប់ថាការរៀបរាប់ខាងលើហ្នឹងជាសេចក្តីអធិប្បាយតាមការខៃរបស់ដីកាដីកាហ្នឹងជាអីដីកាហ្នឹងខៃលើអដ្ឋកថាអដ្ឋកថាខៃលើប្រពុតដីកាតើណាអដ្ឋកថាជាអ្នកបកស្រាយបំណងរបស់ពុទ្ធដីកាមូដីកាគឺជាអ្នកខៃបំណងឬក៏បញ្យលពីបំណងរបស់អដ្ឋកថាទៀតអញ្ចឹងគេប្រាប់ថាការរៀបរាប់ខាងលើនោះជាសក្តិអធិប្បាយតាមការខៃរបស់ដីកាប៉ុន្តែសក្តិអធិប្បាយនឹងដូចជារៀងកវិចកវៀនទៅមកទៅមកមើលទៅមិនសមតាមអភោគៈរបស់កម្ពីដើមឡើយកម្ពីដើមកម្ពីគេអភិធម្មន្តសង្កហៈខ្ញុំយល់ឃើញថាមុននឹងអភិជានេះខ្ញុំយល់ឃើញថានេះណាគេអាចារ្យភាសាដីកាខ្ញុំយល់ឃើញថាមុននឹងអភិជាជាបានតៈទាំងឡាយខ្លាយជាកម្មបត្តិខណៈជាបពៈចេតនាចេតនាពីខាងដើមតើណាលោភៈនិងទោសៈដែលជាចំណែកខាងដើមនោះជាឧបការៈដើម្បីសម្រាប់ជាអភិជាមិនអភិញ្ញាណាអភិជាព្យាបាទកម្មបត្តិដោយបកតោបនិសយបច្ច័យព្រោះកំពុងមានលោភៈនិងទោសៈនោះកើតឡើងមួយមួយណាកន្លែងហ្នឹងគេប្រាប់ថាអាចារ្យភាសានៃការលោកខាន់ចេខ្ញុំយល់ឃើញថាព្យាបអភិជានិងព្យាបាទទាំងឡាយនឹងខ្លាយជាកម្មបត្តិខណៈជាបពៈចេតនាណាលោភៈនិងទោសៈដែលជាចំណែកខាងដើមនោះជាឧបការៈដើម្បីសម្រាប់ជាអភិជាព្យាបាទកម្មបត្តិដោយបកតោបនិសយបច្ច័យឲ្យតែបច្ច័យណាមិនអាចសង្គ្រោះចូលបច្ច័យណាមួយដូចជានដ្ឋបច្ច័យអរមណបច្ច័យអីគឺបកតោបនិសយបច្ច័យអីព្រោះកំពុងមានលោភៈនិងទោសៈនោះកើតឡើងព្រោះហេតុដូច្នោះមិនគួរកាន់យកនៅលោភៈទោសៈដែលជាសហជាតធម៌ប៉ុណ្ណោះទេគួរតែកាន់យកនៅលោភៈទោសៈដែលជាចំណែកខាងដើមតើគួរខៃសក្តីតែម្យ៉ាងគាត់ថាតោសៈមូលេអ្នកព្រោះតោសៈមូលលោភៈមូលោអ្នកមូលេអ្នកព្រោះលោភៈមូលអញ្ចឹងមិនបាច់និយាយអីច្រើនទេនិយាយមកទេមិនបាច់បកស្រាយអីកវិចកវៀនដោយដីកាខាងលើទេអាណាដើរតួជាបច្ច័យអីអាណាមិនដើរតួដេរិចលីអីអាណាថាគ្មានតោសៈពីរទេមានតោសៈមួយលោភៈគ្មានពីរទេមានតោលោភៈមួយអញ្ចឹងដូចរឿងកវិចកវៀនទៅមកពេកហើយមិនបាច់និយាយអីច្រើនពេកទេតើណាអញ្ចឹងបើសិនជា
ចេតនាដែលស្ថិតនៅក្នុងពុព្វចេតនាចេតនាពីខាងដើមប្រុងធ្វើអីដោយតោសៈដោយលោភៈហើយអានោះហើយជាមូលហ្នឹងហើយមិនបាច់ញ៉ៃញ៉ៃច្រើនទេសេសានិចតតារិបតិហិមូលេអញ្ចឹងយើងមានកម្មបត4ទៀតដែរមានហេតុ2ត្រូវទេមានមូល2កម្មបត4ដ៏សេះគឺអត្តនេទានមុសាវាទបសនាវាចាសម្ភពលាបៈណូតឲ្យឆាប់នៅលើសភៅបល័យនឹងប្រាប់ថាអសេសានិនឹងអីគេតិចតសួរសេសានិអីគេនឹងអត់ដឹងទៀតអញ្ចឹងសេសានិនឹងមានន័យថាកម្មបត4ទៀតដ៏សេះពី6ខាងលើដែលមានតោសៈមូលនឹងមូលនឹងលោភៈមូលណាអា4ទៀតហ្នឹងមានហេតុវា2មានមូលវា2អញ្ចឹងអាប្រយ័ត្នឲ្យគេសួរថាតើកម្មបត់ប៉ុន្មានដែលមានមូល2ឬក៏មានហេតុ2ឬក៏មានឫសគល់ឫសកែវវាហេតុកើតរបស់វា2យ៉ាងស្អីគេមកគឺអត្តនេទានមុសាវាទបិសនាវាចានិងសម្ភពលាបៈពេលខ្លះកើតព្រោះលោភៈមូលពេលខ្លះក៏កើតព្រោះតោសៈមូលវាមិនមែនកើតលោភៈផងតោសៈផងទេណាកើតព្រោះតោសៈក៏បានពេលខ្លះពេលខ្លះក៏កើតព្រោះលោភៈដោយអត្តនេទានខ្ញុំនិយាយតែមិនអញ្ចឹងណាខ្លះទៅលួចរបស់គេក៏វត្តចោលព្រោះស្អប់ព្រោះខឹងខ្លះលួចដោយសារចង់បានតើណាចាពេលខ្លះកើតព្រោះលោភៈមូលពេលខ្លះកើតព្រោះតោសៈមូលព្រោះហេតុដូច្នោះទើបលោកពោលថាកើតព្រោះមូលពីរយ៉ាងសេចក្តីពុស្តាថាកាលបើចង់បានដើម្បីខ្លួនក្តីដើម្បីកូនប្រពន្ធញាតិក្តីអត្តនេទានក្នុងការលួចនោះកើតឡើងព្រោះលោភៈកិរិយាលួចយកដើម្បីជាការចងពៀរឬជាការសងសឹកកើតឡើងព្រោះតោសៈអាខ្លះអត់ចង់អត់ចង់យកអានឹងរបស់គេមកធ្វើរបស់ខ្លួនតែយកកវាត់ចោលលេងយកទៅបំផ្លាញចោលដល់នេះបងអាខ្លះដូចខឹងដើមឈើគេអីគេហៀមែកអីតិចតួចអីចឹងទៅចង់កាត់កវាត់ចោលហ្មងជ្រុះមកបាក់បោះស្លឹកបែរខ្ញុំអត់និយាយរឿងកំពុងក្តៅខ្ញុំនិយាយចិត្តផ្ទះខ្ញុំហ្នឹងនិយាយចឹងគ្រាន់តែមែកឈើអីតិចតួចតាមពិតមកលុបស្រួលចឹងងប់ហ្នឹងហើយអ្នកខ្លះហ្នឹងគេគ្រាន់តែឈប់ម៉ូតូច្រកក្រោមមកលុបផ្ទះខ្លួនហ្នឹងក៏មិនបានទៀតខ្លងកំណាញ់តែអាណាគេអញស្មានតែអាណាគេមករកតាមពិតគ្នាឈប់ចាំហ្នឹងវាតិចវាមកលុបស្រួលវាចិត្តអាក្រក់ដល់ប៉ុណ្ណឹងអញ្ចឹងគេប្រាប់ថានឹងគេបញ្យល់ច្បាស់ហើយណាមែនប្រកាសថាវាកើតម្ដងទាំងពីរឯងបើតែគេប្រាប់ថាវាមានអាចមានមូលពីរប៉ុន្តែវាមិនមែនកើតម្ដងពីរឯងវាកើតម្ដងមួយលួចដែរតែមួយលួចចង់បានលួចមួយទៀតលួចបំផ្លាញចោលចាស់លួចបំផ្លាញចោលនោះគឺលួចខឹងហើយលួចយកមកឲ្យប្រពន្ធកូននោះគឺលួចដោយសារចង់បានលោភៈទៀតមតិរបស់វិភាមនីម្ដងនេះអាចារ្យភាសាដីកាណាមតិរបស់វិភាមនីថាបានខៃសក្តីថាបើតាមការពោលរបស់កម្ពីច្បាប់កម្ពីច្បាប់ក្នុងការដាក់ទណ្ឌកម្មឲ្យបង់ជាប្រាក់ចំពោះបុគ្គលដែលល្មើសនឹងច្បាប់ដែលព្រះរាជាបានដាក់ទោសព្រាហ្មណ៍ទាំងឡាយតែងតែកាន់យកនៅរបស់ដែលគេមិនបានឲ្យដោយផ្ទាល់ដោយខ្លួនឯងផ្ទាល់ដោយសម្គាល់ថាជារបស់ខ្លួនដូចជាគេដូចជាការកាន់យកនៅរបស់ដែលមិនមានការអនុញ្ញាតដែលអាចកាន់យកបានរបស់នៅក្នុងព្រៃដោយសេរីមានស្មៅអស់ជាដើមអត្តនេទានក្នុងការកាន់យកដោយមិនជឿនៅផលនៃកម្មប្រភេទនោះកើតឡើងព្រោះមោហៈស្ដាប់តោះនេះឡើយនឹងផាណាស្ដាប់តោះនេះអត់តាន់បងនិយាយម្ដងទៀតណា
គម្ពីរវិភាវនីគាត់បានយល់ឃើញថាលោកលើកឧទាហរណ៍មកអានមួយទៀតតកតងជាមួយនឹងការលួចមែនអត់មុននឹងយើងនិយាយរឿងលួចអត់លួចព្រោះហេតុ2លួចមួយចង់បានគឺលោភៈមូលលួចដើម្បីបំផ្លាញចោលគឺទោសៈមូលឥឡូវគម្ពីរវិភាវនីបាននិយាយរឿងលួចដែរដល់នេះចឹងហើយលួចយ៉ាងម៉េចថាបើសិនជាពួកព្រាមទាំងឡាយហ្នឹងបានកាន់យករបស់ណាដែលគេមិនបានឲ្យដោយផ្ទាល់ដោយសម្គាល់ថាគេបានឲ្យឯងប៉ុន្តែគាត់កាន់យករបស់ហ្នឹងដោយសម្គាល់ថាជារបស់ខ្លួនដូចជាការកាន់យករបស់ដែលមិនមានការអនុញ្ញាតដែលអាចកាន់យកបានដូចជានៅក្នុងព្រៃដោយសេរីមានស្មៅឧមាថាគាត់ដកស្មៅក្នុងព្រៃគាត់យល់ថាអត់មានម្ចាស់ព្រៃស្មៅក្នុងព្រៃមានម្ចាស់ហ៎គាត់យល់ឃើញអញ្ចឹងអស់គាត់ទៅកាប់អស់ក្នុងព្រៃឃើញទេគាត់សម្គាល់ថាវាអត់មានម្ចាស់តើអត់ហ៎អត្តនីទានក្នុងការកាន់យកដោយមិនជឿនៅផលនៃកម្មនិងកម្មប្រភេទនោះមានន័យថាពេលខ្លះគាត់យកដោយមិនជឿថាអាយុរបស់គេអាយុអញ្ចឹងអញ្ចឹងហ្នឹងគឺជាមានកម្មមានអីទេតើអញ្ចឹងគាត់យល់ឃើញអញ្ចឹងនេះណាអញ្ចឹងមិនជឿអត្តនីទានក្នុងការយកដោយមិនជឿនៅផលនៃកម្មប្រភេទនោះកើតឡើងព្រោះមកហាក់តើនេះចឹងយើងនិយាយពីមូលមាន12ហ្នឹងមិញតើនេះតែវិភាវនីមកយកមួយទៀតយកមោហៈមួយទៀតថាបើសិនជាបុគ្គលនឹងធ្វើអញ្ចឹងយល់ឃើញអញ្ចឹងមូលរបស់វាគឺមោហៈការខៃសក្តីនោះមិនសមទៀតហ่ะគ្រាន់តែកាន់យកស្មៅក្នុងព្រៃហ្នឹងតើនេះណឥឡូវយើងមើលតើគាត់ពន្យល់ម៉េចការខៃសក្តីនោះមិនសមបំណងតាមអភោគៈរបស់កម្ពីដើមឡើយកម្ពីដើមគឺណាអភិធម្មថាសង្កហៈព្រោះថាគណៈដែលកំពុងកាន់យកនោះត្រូវតែមានទោសឬលោភៈមួយណាប្រកបជានិច្ចមានទោសៈឬក៏លោភៈមួយណាប្រកបជានិច្ចក្រៅពីនោះតាមពិតទៅការកាន់យកដោយសម្គាល់ថាជារបស់ខ្លួនរបស់ពួកព្រាមទាំងឡាយនោះមិនអាចប្រព្រឹត្តទៅជាអត្តនីទានទេការបកាន់យកដោយបរិយាយនិងមាយាកើតឡើងព្រោះលោភៈប៉ុណ្ណោះតើអត់តើនេះឡើយហ្នឹងចង់និយាយថាអញ្ចេការខៃរបស់កម្ពីវិភាវនីលោកបន្ថែមទៀតថាមានពួកព្រាមទាំងឡាយហ្នឹងគាត់ចូលក្នុងព្រៃហើយគាត់ក៏សម្គាល់ខុសថាដកស្មៅហ្នឹងក៏អត់មានទោសទេតើណែកັບអស់នឹងមានទោសស្អីរបស់ក្នុងព្រៃនឹងមានរបស់អាណារបស់ធម្មជាតិវាកើតមកអញ្ចឹងហ្នឹងតើអត់ហើយគាត់ក៏កាន់យកទៀតថាវាយកស្មៅយកអស់នឹងគ្មានកម្មស្អីទេគ្មានផលកម្មអីទេបើវាមិនអាចមានម្ចាស់ផងណែអញ្ចឹងកំពីនោះអ្វីដែលគេកាន់យកថាពីដើមមកមិនថាបើសិនជាធ្វើអញ្ចឹងកើតឡើងព្រោះមោហៈមិនអញ្ចឹងឯងក្រោយមកទៀតក៏មកកំពីមួយទៀតកងបដិសេធថាដូចជាអត់សមឯងអត់សមតាមកំពីដើមឯងតោះនេះអញ្ចឹងគ្រាន់តែគ្នាយកអញ្ចឹងហ្នឹងមិនមែនខាខៃសក្តីហ្នឹងមិនសមបំណងតាមកំពីហ្នឹងខណៈដែលគាត់កាន់យកហ្នឹងដាច់ខាត់ទៅតែមានតោសៈឬក៏លោភៈណាមួយប្រកបជានិច្ចទៅមានតោតោះនេះព្រោះក្រៅពីនោះតាមពិតទៅការកាន់យកដោយសម្គាល់ថាជារបស់ខ្លួនរបស់ពួកព្រាមដែលយើងឧទាហរណ៍មិញគាត់ដកស្មៅគាត់កាប់អស់មិញហ្នឹងมันអាចប្រព្រឹត្តទៅជាអត្តនីទានទេតើណត់
ការបើកាន់យកដោយបរិយាយកាន់យកបរិយាយមានន័យថាការកាន់យកដោយនិយាយភាសាទូទៅដោយធម្មតាវាគ្រាន់តែជាមាយាស្គាល់មាយាអត់មាយាសាន្តយៈយើងរៀនហើយនោះវាគ្រាន់តែជាមាយាការឡើងព្រោះលោភៈបន់នោះតើណែតើណាចានិយាយរួមកម្ពីផ្សេងផ្សេងគាត់យល់យល់ចុះគេគ្រាន់តែចង់ឲ្យយើងដឹងថាកម្ពីនេះយល់អញ្ចេះកម្ពីនេះយល់អញ្ចេះសំហេតុផលអត់ចុះឡើងចុះឡើងកម្ពីដើមហ្នឹងមកបដិសេធកម្ពីមុននឹងទាំងពីរតើអត់អត់ទេគេគ្រាន់ឧទាហរណ៍ឲ្យយើងស្ដាប់ផាណាមិនដែរអត់អីណាបងបងអ៊ូចាហ្នឹងមិនពួកបងឯងចាប់ប្រាំងខ្ញុំចេះមិនសួរបងឯងឥឡូវមុសាវាទជាដើមអញ្ចឹងមុសាវាទចូលក្នុងកម្មបတ်សេសានេះអត់ចូលទេមុសាវាទចូលក្នុងកម្មបတ်សេសាសេសានេះអញ្ចឹងពាក្យថាមុសាវាទកាលបើចង់អញ្ចឹងគេលើកឧទាហរណ៍មកគ្នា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 យកមកឲ្យយើងនិយាយមកឲ្យយើងយល់អស់ហើយណាហេតុអីបានជាគេថាហ្នឹងមកពីតោសាមូលហេតុអីបានជាគេថាហ្នឹងមកពីលោភៈមូលឥឡូវគេហើយក៏គេមកប្រាប់ទៀតថាហេតុអីបានអាហ្នឹងអាចកាន់យកថាលោភៈមូលផងបាននិងតោសាមូលផងបានឥឡូវគេមកប្រាប់ថាអាកម្មបត4ដែលជាសេសានេះហ្នឹងមិនពាក្យថាមូសាវិតកាលបើចង់បាននៅរបស់អ្វីមួយក្នុងទីពាក់ព័ន្ធដោយការប្រកបដោយធម៌ក៏ដោយណ៎ឃើញទេអត់តន់និយាយរឿងអត់ធម៌មានធម៌ណាកងកំពុងគេនិយាយថាពាក្យថាមូសាវាទមូសាវាទមានន័យថាម៉េចកោពោលពាក្យមានថាមិនមានមិនមានថាមានអះមានថាអត់មានអត់មានថាមានអូខេកាលបើចង់បានរបស់អ្វីមួយក្នុងទីពាក់ព័ន្ធដោយប្រកបដោយធម៌ក៏ដោយប្រសិនបើភូតកើតឡើងព្រោះលោភៈប្រសិនបើភូតផលចង់ឲ្យបកលដតេទៀតឈឺចាប់ចុកឈាមចំអុយឈឺចាប់ចង់ក្អួតឈាមណាថាវីហើយកើតឡើងព្រោះតសាក់ឥឡូវគេពងប្រាប់គេថាសេសានេះហ្នឹងកើតឡើងព្រោះហេតុម៉ានចង់តវាយាហើយបាត់ពាត់លោកយកពាត់លាក់បាត់លោកហើយនៅក្នុងអាមូល2នេះអាចទៀត4ហ្នឹងចឹងហើយកុំបន្ទោសខ្ញុំរឿងលោភៈតោសៈមិញអញ្ចឹងគេប្រាប់ថាចេះទោះបីនិយាយហ្នឹងប្រកបដោយធម៌ក៏ដោយមិនប្រកបដោយធម៌ក៏ដោយគេអត់និយាយទេនិយាយថាតើពាក្យហ្នឹងណែឯងនិយាយឲ្យគេកាន់យកថារបស់មានថាមិនមាននិងរបស់មិនមានថាមានអត់ខ្វល់ថាអាក្នុងនិយាយនឹងក្នុងធម៌និយាយនឹងឲ្យគេសប្បាយចិត្តនិយាយគេមិនឲ្យគេខឹងចុកឈាមអីណាក្អួតឈាមចុកឈាមឯងប្រសិនបើការភូតនឹងកើតឡើងព្រោះលោភៈប្រសិនបើភូតផលចង់ឲ្យបកលដល់ទីទៀតឈឺចាប់អញ្ចឹងគេប្រាប់ថាការមូសាហ្នឹងបើសិនជាកាន់យករបស់អ្វីមួយក្នុងទីពាក់ព័ន្ធប្រកបដោយធម៌ក៏ដោយប្រសិនបើភូតកើតឡើងព្រោះលោភៈតើនេះអញ្ចឹងប្រកបដោយធម៌ក៏ដោយតែ
ភោនិយាយដល់សាលោលោភៈប្រសិនបើភោតឧទាហរណ៍ប្រកបដោយធម៌នឹងម៉េចអ្នកខ្លះបបួលគេធ្វើបុណ្យធម៌អត់អត់បបួលគេធ្វើបុណ្យមែនប៉ុន្តែធ្វើអស់ប៉ុណ្ណេះប្រាប់ថាអស់ប៉ុណ្ណោះដល់នេះឧទាហរណ៍ណាខ្ញុំគាត់ឧទាហរណ៍ប្រសិនបើភូតកើតឡើងព្រោះលោភៈប្រសិនបើភូតនេះគេប្រាប់ថាការនិយាយហ្នឹងប្រកបមានអត្តន័យឬក៏ប្រយោជន៍ដោយធម៌ក៏ដោយតែពាក្យហ្នឹងភូតទេអញ្ចឹងអាពាក្យភូតហ្នឹងគឺលោភៈប្រសិនបើភូតផលចង់ឲ្យបកលដតីទៀតឈឺចាប់ចុកឈាមកើតឡើងព្រោះតោសាអញ្ចឹងអ្នកខ្លះក៏ហក់គេដើម្បីឲ្យគេខឹងតើអត់ខឹងគេបើនិយាយកុហកអាហ្នឹងលក្ខណៈចូលបោក5ហ្នឹងគ្រូហ្នឹងហើយបោក5ទៅខឹងអ្នកអត់ទេអាបោក5ហ្នឹងជួនកាលបោកចង់បានលុយអាហ្នឹងអត់ខឹងទេអាហ្នឹងអត់ទេយើងនៅថាឧទាហរណ៍ថាយើងលក់អីមួយរបស់ហ្នឹងមកគេប៉ុណ្ណេះកុហកគេប៉ុណ្ណេះណាអត់ពីចូលអាហ្នឹងដែរអាហ្នឹងលោភៈហ្នឹងហើយលោភៈធ្វើឲ្យអ្នកហ្នឹងមកឈឺចុកចាប់ចឹងណាអឺមកលក់របស់ខ្លាញ់ខ្លាយឧទាហរណ៍អីចឹងអាហ្នឹងក៏ហៅថាលោភៈមិនមែនតោសៈទេតែតោសៈនេះគឺចង់ឲ្យគេមិនមែនចង់ឲ្យគេចុកឈាមទេអាតោសៈមួយនេះនិយាយភាសានិយាយរបស់យើងហ្នឹងគឺធ្វើឲ្យគេឈឺចាប់ហ្មងតោះណាឧទាហរណ៍ចាឈឺចាក់បេះដូងចង់ឲ្យគេឈឺចាប់ដោយសារសម្ដីខ្លួននឹងហៅថាហៅថានិយាយអញធ្លាប់មើលរឿងថៃហ៎រាប់មើលរឿងថៃបកុលខ្លះគាត់ឈឺធ្ងន់តែគាត់ប្រាប់ថាគាត់ឈឺធ្ងន់ទេគាត់ចិត្តងប់ហើយរឿងសង្សារខ្ញុំភពផ្កាយមិនចាក់រឿងកូរ៉េហ៎ដល់ពេលហើយជួនកាលអត់ហ៊ានប្រាប់ទេមិនចឹងកុហកកុហកអាហ្នឹងមិនមោះសាមិនចឹងនិយាយការប៉ិតថាមិនប៉ិតឬក៏របស់ប៉ិតថាមិនប៉ិតវិញឧទាហរណ៍ចឹងណាដើម្បីឲ្យនាងនឹងអីគេកុំឲ្យនាងនឹងពិបាកចិត្តមិនចឹងលោភៈប៉ុន្តែពេលដែលនាងនឹងដឹងការប៉ិតហើយឈឺចុកចាប់អីឈឺចុកចាប់ក្អួតឈាមអីចឹងទៅប៉ុន្តែក្នុងករណីនេះករណីដែលនិយាយនិយាយដែរនិយាយកុហកអូម៉ាថាអាថាវីឯងហើយនឹងអង្គពងស្រឡាញ់គ្នាបួលគ្នាធ្វើបុណ្យឧទាហរណ៍ចឹងចោះតោះហ្នឹងចឹងប៉ុន្តែអូនឯងនិយាយអាក្រក់មានបកគលម្នាក់ទៀតនិយាយអាក្រក់ពីអ៊ំរហូតដល់អូនឯងស្អប់អ៊ំឧទាហរណ៍ចឹងចោះអានឹងឃើញសម្ដីនិយាយទៅហ្នឹងដើម្បីឲ្យគេយល់ច្រឡំទៅអ៊ំហ៎តោះនេះចឹងសម្ដីហ្នឹងក៏ដោយសារខ្ញុំដោយសារបកគលអ្នកនិយាយហ្នឹងខឹងអ៊ំខឹងអ៊ំចឹងតែនិយាយអាក្រក់ពីអ៊ំដើម្បីឲ្យអីគេនេះអានឹងចូលញោមញោមហ្នឹងអាញោមញោមហ្នឹងអញឈ្មោះសាវៀតហ្នឹងតោះនេះវានៅក្នុងតែមួយទេអញ្ចឹងឲ្យតែការនិយាយរបស់មានថាមិនមានរបស់មិនមានថាមានរបស់ហ្នឹងមិនសំដៅលើអវត្ថុអស់នេះណាការរឿងរ៉ាវដែលប៉ិតថៃមិនប៉ិតនិយាយទៅជាមិនប៉ិតរឿងមិនប៉ិតនិយាយទៅជាប៉ិតវិញហ្នឹងក៏ហៅថាមូសាវាដែរអញ្ចឹងអត់អីទេដាច់កម្មបត់ពងយើងពងនិយាយកម្មបត់ណាឈឺចាប់ចុកឈាមកើតឡើងពោះតោសៈបេសនាវាចាបេសនាវាចាចូលអាបួននឹងផ្សេងសានេះហ៎ចូលបេសនាវាចាកាលបើចង់ឲ្យគេស្រឡាញ់ខ្លួននិយាយញុះញង់កើតឡើងព្រោះលោភៈតន់អត់ចង់ឲ្យបកើពីនោះបែកគ្នាកើតឡើងព្រោះតោសៈនិយាយញុះញង់តែបំណងចង់ឲ្យគេស្រឡាញ់យើង
និយាយបែបហ្នឹងហៅថានិយាយឲ្យលោហាក់ចង់ឲ្យបកលពីរនោះបែកគ្នាកាលឡើងព្រោះតោសៈបើនិយាយចង់ឲ្យគេបែកគ្នាព្រោះតោព្រោះតោសៈចំណែកឯសម្ផបលាបៈវិញប្រសិនបើចង់បានរបស់រួចនិយាយឬសរសេរឬថានិយាយឬសរសេរដោយសេចក្តីពេញចិត្តនឹងហេតុមិនពិតកើតឡើងព្រោះលោភៈចង់និយាយថាសម្ផបលាបៈបើសិនបើចង់បានរបស់ហើយក៏និយាយឬក៏សរសេរតែប៉ិតកន្លែងនេះត្រូវដកឃ្លាតើនេះចង់យើងស្ដាប់អត់បានទេប្រសិនបើចង់បានរបស់ទៅចង់បានរបស់ហើយយើងមិននឹងយើងមិននិយាយតើនេះចឹងរួចហើយក៏និយាយឬក៏សរសេរឬថានិយាយក៏បានសរសេរក៏បានហ្នឹងចំត្រង់ណាហើយហួយចាំមិញតាណាវិញចាំមិញហួយហួណាណៃហួយហួយនិយាយញុះញង់កើតឡើងព្រោះតនិយាយញុះញង់កើតឡើងព្រោះលោភៈចង់ឲ្យបកលពីរបែកគ្នាកើតឡើងព្រោះតោសៈចំណែកឯសម្ផបលាបៈវិញប្រសិនបើចង់បានរបស់បើសិនជាយើងចង់បានរបស់ហើយរួចនិយាយឬសរសេរឬថានិយាយឬសរសេរដោយសេចក្តីពេញចិត្តនឹងហេតុមិនពិតមានន័យថាយើងសរសេរអារឿងអត់ពិតហើយយើងពេញចិត្តណាពេញចិត្តនឹងសរសេរអារឿងមិនពិតនឹងដើម្បីឲ្យគេយល់ច្រឡំកើតឡើងព្រោះលោភៈបើសិនជាយើងសប្បាយចិត្តក្នុងការសរសេរឲ្យគេយល់ខុសពីអ្វីដែលជាការពិតតើណែអ៊ំអានឹងកើតឡើងព្រោះលោភៈកើតឡើងព្រោះលោភៈប្រសិនបើនិយាយដោយចិត្តខឹងដើម្បីរំខានបុគ្គលណាមួយក្នុងទីដែលនិយាយនោះកើតឡើងព្រោះតោសៈអញ្ចឹងអសម្ផបលាបៈអានិយាយរយរយអត់ប្រយោជន៍ដែលយើងប្រើច្រើនភាសាសាមញ្ញយើងប្រើភាសារយនិយាយលេងសើចរយអត់ប្រយោជន៍នឹងពេលខ្លះក៏និយាយដែលតែចង់ឲ្យក៏និយាយដោយសារតោសៈដែរនិយាយដូចរបៀបអ្នកខ្លះនិយាយម្បាក់មកគេកដាលចំណោមអីចឹងឧទាហរណ៍ណាស្មានថាយើងមិនមានរឿងលាក់កំបាំងអីនិយាយប្រាប់គាត់ជីមិត្តយើងដឹងអីចឹងស្រាប់តែបើកកកោកកាយរឿងយើងពេញកដាលវាអីចឹងទៅនិយាយលេងដូចមែនមិនតែយើងខ្មាស់គេដែរអត់ទេហ្នឹងហើយហ្នឹងគឺនិយាយដោយតសាក់តោះមោហៈទៀងតែមានមិញយើងនិយាយថាអញ្ចេះព្រាមដែលចូលដកស្មៅនឹងកាប់អុសហ្នឹងមកពីហេតុដែលមោហៈហ្នឹងអត់មានទេមែនអត់ចា៎ឥឡូវស្រាប់តែគេប្រាប់ទៀតណាមោហៈតែទៀងតែមានវិញម្ដងមិញហេតុមានតែពីរទេមែនអត់តោសៈនឹងលោភៈប៉ុន្តែយើងគិតមើលសម្មយោគណីហ៎លោភៈនឹងតោសៈដែរអត់មានមោហៈទេហាមោហៈចេញមកទាំងអស់មោហៈអកុសលកម្មបុតទាំង10ហ្នឹងគឺមានទាំងអស់គ្រាន់តែវាអត់ចេញមុខពួកអលៈមុខនេះអានេះអាចោលលាក់មុខតោះនេះបើมันមានមោហៈជាប្រធានទេលោភៈនឹងតោសៈក៏រមែងមិនមានតោះអត់អញ្ចឹងមោហៈហ្នឹងវាទៀងតែកើតនៅក្នុងអកុសលចិត្ត10
ពីតែលោភៈទៀងតកើតតែក្នុងលោភៈ8ឯងតោសៈទៀងតកើតក្នុងលោភៈ2ឯងតែលបងមោហៈទៅទាំង12ឯងទាំង12ចេះជីវីអាមោហៈហ្នឹងរួចអត់អត់អញ្ចឹងគេប្រាប់ហ่ะមោហៈតែងតែកើតគ្រប់កម្មបទទាំងអស់តែដោយសារមោហៈនោះកើតពាក់ព័ន្ធគ្រប់កម្មបទទាំងអស់ទើបលោកមិនសំដែងក្នុងទីនេះឃើញទេវាពាក់ព័ន្ធទាំងអស់អញ្ចឹងវាអត់លេចធ្លោដោយអាការៈណាមួយវាមើលទៅដូចខ្ញុំនិយាយអញ្ចឹងថាប្រធានឬក៏បរិជាហ្នឹងអង្គុយចាំអង្គុយចាំតាបជាអូឯងទៅច្បាំងតែអាអ្នកច្បាំងអ្នកសម្លាប់ណាគេមេតបណោះគេមើលឃើញគឺឃើញអាមេតបនោះអ្នកសម្លាប់ស្ដាច់អត់ដឹងអីទេប៉ុន្តែសួរថាបើមិនស្ដាច់មិនអោយទៅវាទៅសម្រាប់កើតដែរតោះនេះអញ្ចឹងអញ្ចឹងគេអត់និយាយពីរឿងហ្នឹងឯងគេនិយាយតែរឿងមេតបអញ្ចឹងលោភៈនឹងតោសៈនឹងដូចជាសេនាដៃស្ដាំដៃឆ្វេងរបស់មោហៈអញ្ចឹងតោះនេះលោភមោហៈតែងតែកើតគ្រប់កម្មបទទាំងអស់តែដោយសារមោហៈនោះកើតពាក់ព័ន្ធគ្រប់កម្មបទទាំងអស់ទើបលោកមិនសំដែងក្នុងទីនេះសំដែងត្រឹមតែលោភៈនឹងតោសៈប៉ុណ្ណោះដែលគួរកាន់យកដោយឡែកដោយអសាធារណន័យស្គាល់អសាធារណន័យហ៎អសាធារណន័យហ្នឹងមានន័យថាវាមិនសាធារណៈទូទៅទាំងអស់ទេលោភៈនឹងតោសៈហ្នឹងឃើញវាចំណែកផ្សេងផ្សេងហ៎វារើសកន្លែងតែអមោហៈហ្នឹងជាសាធារណៈហើយក្រៅពីនោះនៅមានន័យបែងចែកដោយអង្គធម៌ឬន័យដែលបែងចែកដោយកោថាសៈអារម្មណ៍និងវេទនាផ្សេងទៀតមានសម្ដែងក្នុងមានសម្ដែងទុកយ៉ាងច្បាស់ហើយក្នុងអដ្ឋសាលីនីទ្វារកថាជាដើមតើនេះអញ្ចឹងមោហៈនឹងតែងតែមាននៅគ្រប់កម្មបទទាំង10អឺអីគេកម្មបទទាំង10កោថាសៈនឹងនៅក្នុងគម្ពីរយមកៈពាក្យថាកោថាសៈនឹងដូចជាចម្លើយគេមិនដឹងទេចាតោះកម្មកុសល10រាប់តាមទ្វារមាន3តាមចិត្តបាទមាន8អញ្ចឹងកាមាវចរៈកុសលហ្នឹងបើរាប់តាមទ្វារមានប៉ុន្មានទ្វារមាន3ទ្វារទ្វារណាកាយទ្វារវិច័យទ្វារនិងមโนទ្វារចាំបើរាប់ដោយឈ្មោះរបស់ចិត្តកុសលកុំភ្លេចពាក្យកុសលមានមហាកុសលបាយមែនឆាតឆាតចឹងទៅមានអីចឹងគេថាសំបីរីកាមវចរៈកុសលមាន3ប្រភេទដោយជាប់ពាក់ព័ន្ធនឹងទ្វានៃកម្មគឺកម្មដែលប្រព្រឹត្តទៅតាមកាយទ្វាវិច័យទ្វានិងមโนទ្វាកាមវចរៈកុសលហ្នឹងតោះទៀត63តថាទានសីលភាហ្នឹងហើយតើហើយអស់ហើយតោះនេះក៏ហើយដែរទៀតអូនឈប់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 កន្លែងបញ្ចុះបន្ទាត់មិញស្អីគេប្រភេទនៃកាមាវចរៈកុសលកម្មតោះទៀតតោះទៀតទៀតហើយឯងទៀតដល់នេះខ្ញុំចង់មើលនេះឡើយនេះអ
រូបាវចរៈកុសលកម្មអីមិនបាច់ចង់ដឹងទេនោះអឺមើលគ្នាទី70ខេឡងសុំគ្នាទី70អូនចលនេះដែលយើងត្រូវដឹងចិត្តសັບមើល69ក៏បានដែរចាប់ពី69ក៏បានដែរមិញទៅដល់ណាកាលនេះនិយាយអំពីរឿងបដិសន្ធិណានេះបល័យសតថាម៉េចនេះនេះឈប់ធំនឹងចាស់ធំនឹងផាណាអានបល័យសតគ្នាទី69មកជាណេតេអវតយានបណៈសព្វៈសព្វធម្មបេសម្បាផងបេវិទ្យាសមិទ្ធាចតាកុសលបុតាកាមិសម្បថាកាមលោកេកាមលោកេរូបលោកេចៈយថារហង្គវិបច្ចតិអញ្ចឹងយើងមើលទាំងអស់គ្នាមើលណាប៉ុន្តែមានសភៅឯងអូភៅនឹងអត់មានទេខេឡុងតណែទៅក្នុងកតុបបងយកសភៅនេះបានដូចជាប្រមាណក្បាលយកមកចែកយកមកប្រគេនលោកមុននេះបើឆែកទី7អាយបើឆែកទី5នៅក្នុងកេះហែមកក្រោយអូចាខេឡុងអើយយកធ្វើកម្មបត10មកផងអញ្ចឹងយើងមើលណាអេថាណាអីគេអេថាហ្នឹងអីគេអេថាហ្នឹងមកពីអេថាបូកអកុសលនេះអេថាអេអានេះអានេះគឺអណាអញ្ចឹងយ៉ាប់ច្រឡំអញ្ចឹងចំណែកក្នុងបណ្ដាអកុសលកម្មអកុសលកម្មទាំងអស់នេះមុធៈនេះគឺមកពីឧទ្ធៈឧទ្ធចៈរហតੰងអបាយភូមិយ៉ាងបដិសន្ធិងជនេតេប្រវត្តិយ៉ាងបណៈសពធម្មបេទ្វាទេសវិធាំងសត្តាកុសលាបាកានិសពថាបេកាមលោកេរូបលោកេចយថារហង្គវិបច្ចតិបណ្ដាកម្មទាំងឡាយ4កម្មទាំងឡាយ4អីគេប្រភេទនេះបើបណ្ដាកម្មទាំងឡាយ4ប្រភេទអកុសលកម្មដែលឧទ្ធចៈវាហើយតែងតែញ៉ាំងបដិសន្ធិឲ្យកើតក្នុងអបាយភូមិចំណែកឯអកុសលកម្ម12ប្រការសូម្បីគ្រប់ប្រការញ៉ាំងអកុសលវិបាក7ទាំងឡាយរមែងឲ្យឆ្អិនក្នុងកាមលោកសូម្បីទាំងអស់និងរូបលោកផងតាមសមគួរក្នុងប្រវត្តិកាល
ចឹងឥឡូវយើងមើលបណ្ដាកម្ម4យើងរាល់រៀបរំកម្មមានកម្ម4ហ្នឹងកម្មអីគេខ្លះយើងកំពុងរៀនមេតិការអីគេឥឡូវនេះកម្មបត់តែមេតិការបស់វិធ័យមុតមានប៉ុន្មានយ៉ាងភូមិបដិសន្ធិនឹងកម្មអញ្ចឹងកម្មមាន4ហ្នឹងកម្មអីគេខ្លះកុរុកម្មមុននឹងទៀតចេនកកម្មឧបបៃលកកម្មឧបខេតកកម្មនឹងអីគេឧបធម្មកកម្មមុនណាញឹមមើលសិនពួកកម្ម4នឹងចែក4រហូតណាតាំងយក4ណា4ណាដែលបដិសន្ធិចា4ដែលពាក់ព័ន្ធនឹងបដិសន្ធិណាចានកែនលោក4អង្គមមអរេអូននោះកន្លែងនេះបែរជាយកនេះយកពីគ្នា53អកុសលកម្មកម្មាវចរៈកុសលរូបាវចរៈកុសលនិងអរូបាវចរៈកុសលតើយើងអានទីទៀតមើលអេថបណ្ដាកុសលកម្មណាអកុសលកម្មអកុសលកម្មទាំងអស់មានមែនចាអកុសលមាន12អញ្ចឹងបើសិនជាចេតសឹកមានប៉ុន្មានចេតសឹកមាន14អញ្ចឹងគេប្រាប់ថាបណ្ដានេះគេចំណងជើងគេដាក់ភូមិជាទីឲ្យផលនៃអកុសលអកុសលកម្មអញ្ចឹងគេប្រាប់ថាបណ្ដាកម្មទាំងឡាយ4ណាឧទ្ធច្ចៈកម្មទាំងឡាយ4ហ្នឹងឧទ្ធច្ចៈប្រភេទបណ្ដាកម្មទាំងឡាយ4ប្រភេទនេះអកុសលកម្មដែលឧទ្ធច្ចៈវាហើយតែញ៉ាំងបដិសន្ធិឲ្យកើតក្នុងអបាយភូមិចំណែកឯអូខេដឹងហើយចំណែកឯអកុសលកម្ម12ប្រការសូម្បីគ្រប់ប្រការញ៉ាំងអកុសលវិបាក7ទាំងឡាយរមែងឲ្យឆ្អិនក្នុងកម្មលោកយល់ហើយ4ហ្នឹងគឺ
មោហៈអហិរិកៈអណោតបៈឧទ្ធចៈចាតែបើសិនជាឧទ្ធចៈមិនអាចញ៉ាំងបដិសន្ធិក្នុងអបាយភូមិទេតោះនេះហ៎វាមិនមែនអត់អីទេវាគ្រាន់អត់ញ៉ាំងបដិសន្ធិឲ្យកើតម្ដងទៀតណាវាមិនអត់ឯងថាអញ្ចឹងមិនអត់អីអត់អីហ្នឹងគឺមានន័យថាម៉េចវាគ្រាន់តែវាមិនអាចវាមិនអាចខ្លួនវាហ្នឹងវាមិនអាចញ៉ាំងក៏ប៉ិតមែនប៉ុន្តែវាជាឧបការៈឲ្យគេក៏បានដែរព្រោះវាកើតក្នុងក្របអកុសលចិត្ត12តោះនេះមែនប្រកាសដូចខ្ញុំនិយាយអញ្ចឹងធ្វើតតោសៈយើងនិយាយតោសៈមូលតោសៈមុនធ្វើកម្មនេះឯងមែនអត់ទេចាវាពាក់ព័ន្ធថាបើសិនជាវាដើរតួលេខធ្លោវាល្វើល្វាយឧទាហរណ៍វាសង្ស័យហ្នឹងវាអត់ញ៉ាំងបដិសន្ធិឲ្យកើតទេកម្លាំងវាហ្នឹងវាគ្រាន់តែល្វើល្វាយវាគ្រាន់តែចាបណ្ដាមកមកឥឡូវយើងយកបល័យខេឡុំមកវិញនៅយកលោតប្រយោគមកបណ្ដឹងប្រែអញ្ចឹងអត់ដឹងទេអេថបណ្ដាកម្មទាំងឡាយ4ប្រភេទនោះក៏សលកម្មឃើញទេណាតាមពិតអកុសលឯណាអកុសលកម្មឧទ្ធេចៈហិរិតាងរីអកុសលកម្មកន្លែងនេះអកុសលកម្មឯនេះសេខុសណូតណូតទុកផងរីអកុសលកម្មដែលឧទ្ធេចៈវាហើយបដិសន្ធិញ៉ាំងបដិសន្ធិចនេតេឲ្យកើតអបាយភូមិមិយ៉ាងក្នុងអបាយភូមិបណ្ណៈអញ្ចឹងក្រៅកម្មទាំងឡាយ4ដកឧទ្ធៈដកឧទ្ធេចៈបណ្ណៈចំណែកឯទ្វាទេសវិធាងរីអកុសលកម្ម12យ៉ាងសព្វធម្មបិសំបីទាំងអស់សត្វតាកុសលវិបាកបកានិញញអកុសលវិបាក7ទាំងឡាយផងវិបច្ចតេរមែងឲ្យឆ្អិនកាមលោកេចៈក្នុងកាមលោកផងសព្វថាបិសំបីទាំងអស់ក្នុងរូបលោកេចៈក្នុងរូបលោកយថារហੰតាមសំគួរប្រវត្តិយ៉ាងក្នុងប្រវត្តិកាលកន្លែងហ្នឹងដែលយើងឆ្ងល់ថាអកុសលចិត្ត12ផលិតតែអកុសលវិបាក7មែនទេមែនអត់ទេកន្លែងហ្នឹងជាកន្លែងដែលស្រ័យចងល់របស់យើងហើយតើអត់អញ្ចឹងយើងមើលហេតុផលហេតុផលថាបណ្ដាកម្មទាំងឡាយ4ប្រភេទអកុសលកន្លែងហ្នឹងអកុសលឯណាអកុសលកម្មដែលមានឧទ្ធចៈរហិតੰជាអកុសលកម្មដែលត្រូវឧទ្ធចៈវាហើយអញ្ចឹងកាលណានិយាយដល់បដិសន្ធិឧទ្ធចៈគឺអត់ញ៉ាំងបដិសន្ធិឲ្យកើតទេយល់ទេបើនិយាយអំពីកម្មហ្នឹងវាជាឲ្យផលបដិសន្ធិឧទ្ធចៈមិនអាចញ៉ាំងបដិសន្ធិឲ្យកើតទេប៉ុន្តែសួរថាវាឲ្យផលទេឲ្យផលដែលជាកម្មផ្សេងទៀតទេអើយគ្រាន់តែថាមិនញ៉ាំងដល់ថ្នាក់ទៅបដិសន្ធិបានតែប៉ុណ្្នឹងឯងយល់អញ្ចឹងកម្មដែលឲ្យផុសក្នុងប្រវត្តិកាលបានទេបានអញ្ចឹងប្រភេទវាទចៈវាហើយបដិសន្ធិញ៉ាំងបដិសន្ធិចនេតេឲ្យកើតអបាយភូមិយ៉ាងក្នុងអបាយភូមិអញ្ចឹងកម្មដែលមានកម្លាំងដោយឧទ្ធចៈហ្នឹងមិនអាចញ៉ាំងបដិសន្ធិឲ្យកើតទេប៉ុណ្ណាចំណែកឯទ្វាទេសវិធាងរីអកុសលកម្ម12យ៉ាង12យ៉ាងហ្នឹងគឺអកុសលចិត្ត12ណាសព្វធម្មបិសំបីទាំងអស់សត្តាកុសលវិបាកានិ
ញ៉ាំងអកុសលវិបាកកន្លែងនេះកុសលបាការនេះគឺអកុណាគឺអកុសលនេះអាកន្លែងនេះអច្រឡំសត្តអកុសលណាអកុសលវិបាកការហ្នឹងទាំងចាញ៉ាំងអកុសលវិបាក7ទាំងឡាយផងវិបច្ចតេរមែងឲ្យឆ្អិនអញ្ចឹងអា12ហ្នឹងរមែងញ៉ាំងអកុសលវិបាកទាំង7ហ្នឹងឲ្យឆ្អិនកាមាលោកេចៈក្នុងកាមលោកាមលោកមានមែនចំកាមលោកមាន11ភូមិគឺអបាយភូមិ4មនុស្ស1និងទេវតា6អញ្ចឹងគេហៅថាកាមលោកហើយឲ្យផលនេះណារមែងឲ្យឆ្អិនក្នុងកាមលោកផងសព្ទថាបិសំបីទាំងអស់ក្នុងកាមលោកហ្នឹងហើយវាតែងតែឲ្យផលទាំងអស់តើអត់កាមភូមិ11ហ្នឹងវាតែងតែឲ្យផលទាំងអស់វិបច្ចតិរមែងឲ្យឆ្អិនកាមលោកេចៈក្នុងកាមលោកផងសព្ទថាបិសំបីទាំងអស់រូបលោកេចៈទៅដល់រូបលោកទៀតរូបលោកបានដល់អីរូបាវចរៈចិត្ត15រូបលោកអរូបរូបអត់និយាយណានិយាយតែរូបលោកឯណាអត់និយាយអរូបព្រមឯណាហ៎រូបព្រមតែអរូបព្រមអត់យកទេរូបលោកគេចាចុះបាក់រូបប៉ុណ្ណាណៃមកមានអរូបមកពីណាទៀតគ្រាន់តែថាអរូបប្រុសអរូបហ្នឹងក៏គេហៅថាព្រមប៉ុន្តែគេមិនហៅរូបព្រមទេគេហៅអរូបព្រមតែបើនិយាយពីព្រមព្រមបានដូចគ្នាតែមួយរូបព្រមមួយអរូបព្រមតើណត់អញ្ចឹងអកុសលវិបាកហ្នឹងមិនត្រឹមតែញ៉ាំងអីគេវាមិនត្រឹមតែញ៉ាំងអកុសលវិបាកទាំង7ហ្នឹងឲ្យឆ្អិនក្នុងកាមលោកទេរូបលោកក៏វាឲ្យផលដែរណាតាមឲ្យផលដល់រូបលោកទៀតណាអកុសលវិបាកណាតើណែបងអ៊ូមិនបានសើចចាក្នុងរូបលោកយថារហੰងតាមសំគូមិនមែនទាំងអស់ហ្នឹងណាតាមសំគូប្រវត្តិទេយ៉ាងចាអញ្ជើញចាតែអត់ទេផលដែលអូបានថាឥឡូវលោកពូក្នុងជាតិនេះលោកពូធ្វើអកុសលខ្លះហ៎ធ្វើអីផលិតវិបាកហើយនៅផលិតហើយហើយតែចៃដន្យអីក្នុងប្រវត្តិក្នុងជាតិនឹងដដែលហ្នឹងលោកពូចម្រើនឈានបានរូបាវចរៈលោកពេលគណៈចម្រើនឈានហ្នឹងស្រាប់លោកពូកំពុងបានឈានលោកពូចកតេលោកពូកើតជាព្រំសួរថាលោកពូនៅមានជាតិកំណើតទៀតទេនៅចឹងនៅក្នុងប្រវត្តិការដែលលោកពូជួបរឿងរ៉ាវឯដែលជាអកុសលឃើញរូបមិនល្អល្អមិនល្អអីហ្នឹងអាចសួរថាអានឹងវាជាក្នុងឃើញវាថាក្នុងរូបលោកគេឲ្យផលក្នុងប្រវត្តិកាលមិនមែនឲ្យផលប្រតិសន្ធិទេវាអាចតែដោយសារអំណាចនៃឋានព្រំហ្នឹងវាអត់មានអនិច្ចារម្មណ៍អញ្ចឹងក៏អត់អាចថាកើតអីមើលឃើញរូបមិនល្អតាមផ្លូវភ្នែកស្ដាប់សំឡេងមិនល្អតាមផ្លូវត្រចៀកអីទេចឹងនិយាយចឹងប៉ុន្តែសួរថាពេលដែលមានរូបនឹងហើយសួរថានៅតែមានសក្តីຕົកនៅក្នុងការថែរូបនឹងទៀតទេនៅមានខ្លះទេគេនិយាយដោយនៃថាវាអាចតែដោយសារអីដូចនិយាយចឹងសួរថាតោសាអាចកាត់បាននៅ
នៅប៉ុន្តែដោយសារឋានព្រំនឹងវាអត់អាចកើតតោសាបានដោយសារអីឧតកក៏សបាយអាហារក៏បៃតេអញ្ចឹងវាអត់អាចកើតតោសាបានដោយសារឋានព្រំនឹងវាអត់មានអនិច្ចធារម្មតែសួរតោសានឹងដាច់ចេញពីកសណ្ឋាននៅនៅគ្រាន់តែអត់មានឱកាសកើតគេនិយាយក្នុងន័យថាវានៅអាចឲ្យផលចាបើវាត្រូវឲ្យផលឲ្យដែរចាអញ្ចឹងគេប្រាប់ថានៅក្នុងរូបលោកហ្នឹងតាមសំគូលលោកពូឃើញទេឃើញតាមសំគូលទេប៉ុន្តែនៅក្នុងអីគេនៅក្នុងកាមលោកវិញនេះនៅក្នុងកាមលោកកាមលោកគេចាក់សពថាបិសុំបីទាំងអស់ចាចា11ចាអាយផងតែបើសិនជាក្នុងរូបលោកវិញយថារហັງទេតាមសំគូលទេណាមិនទាំងអស់ទេគេប្រាប់ចឹងហើយប្រវត្តិយ៉ាងគឺក្នុងប្រវត្តិកាលទៀតមិនក្នុងបដិសន្ធិកាលទេគេបញ្ជាក់ច្បាស់ហើយមានចុះទេវតាដែលជាប្រពន្ធរបស់ប្អូនណាមិនចុកតេវាច់ចុះមកក្រុមប្រមាណ7ថ្ងៃបាត់ខ្លួនប្រមាណថ្ងៃហើយមកកើតនៅបានយុ50ឯងប៉ុណ្េះបានកូនប្រមាណចាហ្នឹងមកឲ្យផលដែរហ្នឹងមិនអត់ណាមានស្រីខ្លើមានកាមានចាមានស្រីមានគេហៅថាកើតជាទេវតាហើយខ្លះទេវតាទៅបំរើគេដូចលពូនថាអញ្ចឹងអាហ្នឹងមិនអកុសលពិបាកឲ្យផលដែរកុសលតែគេបានខ្ពស់អញ្ចឹងទៅឯងកុសលល្មមល្មមទៅបំរើគេអញ្ចឹងទៅធ្វើមីនុំមនាងគេអញ្ចឹងទៅចាស់តមហារាជការទេវតាសក្តិបរកទេវតាអីចឹងចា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 តាមផ្ទះគឺមានទេវតាហ្នឹងសម្រាប់ដាក់ទៅទេវតាហ្នឹងព្រោះទេវតាខាងតុសិតឯងខាងកាយប្រាណហ្នឹងមិនស្មើថាមានវិមានតាមពិតយើងមិនធ្វើអាហ្នឹងក៏គេមានកន្លែងនៅរបស់គេដែរអញ្ចឹងមានតែថាគឺហ្នឹងគឺសិតទៀតទៅបានទេវតាថាទៀតទៅចាចាគេនៅកន្លែងណារបស់គេស្រេចតាគេចាគេមានកន្លែងរបស់គេចង់និយាយថាចេះភូមិឋានរបស់គេមានរៀងៗខ្លួនយើងមិនបាច់ធ្វើភូមិឋានអីគេក៏បានដែរចាចាអត់ទេគេមានកន្លែងនៅរបស់គេតាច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 ាគេមានអាហាររបស់គេដូចព្រំដូចទេវតាគេមានអាហាររបស់គេយើងទៅសែនស្អីគេនោះដាក់មកថាហ្នឹងយើងអង្ហាច់មានទេវតាតាមផ្ទះចាជាន់លើអត់មានឈ្មោះតាក់តាមវាថាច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 ាអត់តែពុកឆ្លៃអត់ចាអត់និយាយថាពុកនិយាយច្រើនតិចចាចឹងគេមួយទៀតទេវតានៅខាងចាក់តោហារិកាអឺនិយាយទៅដូចខ្ញុំនិយាយចឹងគេថាកុសលធនៈកម្មហ្នឹងវាអត់ទៀងស្រាប់តែគាត់នឹងធ្វើអកុសលឡើងកកស្រាប់តែពេលមរណាសន្នជីវ័នមកដល់ស្រាប់មានអសន្នកម្មណាមួយមានណាគេមកប្រោះខ្វាច់អញ្ចឹងឧទាហរណ៍ស្រាប់តែកើតជាអឺប្រសិទ្ធិទៅទេវតាតែទេវតាអញ្ចឹងឲ្យផល
យ៉ាប់យ៉ាប់ចឹងមើលតាអកុសលមួយកណោក្នុងប្រវត្តិឯកាឲ្យផលឲ្យពិបាកខ្លះស្នុកខ្លះពិបាកខ្លះស្នុកខ្លះហ្នឹងចឹងកន្លងមួយចង់បញ្ជាក់ថាវាមានទីយានទេវតាចឹងដាក់ញ៉ាំញ៉ាំទេវតាចឹងអត់ស្រួលទេអត់ស្រួលទេមិនស្រួលដោយសារយើងអីយើងចង់និយាយថាចេះយើងទម្លាប់យើងទម្លាប់ពឹងទម្លាប់ពឹងគេយើងភ័យស្មាក់ស្ភ័យខ្លាចទេវតាអត់ទេហ្នឹងចំណត់សពលេតំណត់សពមនុស្សណាចំណត់សពឲ្យគេជួយតែមិនចឹងតែពួកខ្ញុំថាទេវតាមានកាយជួយយើងមានអីជួយយើងបើចាយើងតម៉ែឪយើងជាតបន់បន់សុំសុំចាចឹងមកទៅមករៀនធន់ដឹងថាមានសុំអីបានគឺតែខ្លួនឯងទៅអស់ហើយចិត្តតាំងតម៉ែតឪមកចិត្តតែអុញទៅគុំសុំសុំមកជុំចាចាហ្នឹងហើយចាមករៀនទេសុំរហូតដល់ហ្នឹងសុំបន្តចុះលើយើងមិនយើងមិនយល់ឃើញថាជីដូនជីតាយើងហូបបានដោយសារផ្សែងធូបធ្លាប់យល់ចឹងអត់ទេដែលអ្នកអុជធូបពីមុនមកចាយល់ចឹងអត់អុជធូបអត់អស់ចិត្តទេអត់ដល់ណាចឹងលោកគ្រូសុំអត់បានត្រឹមត្រូវមែនទេដើម្បីខ្លួនយើងចាគួរដាក់ទៀតដែរចាតែពីដែរមកតាមទេតែមិនដឹងអត់ទេអានឹងល្អអានឹងអានឹងចឹងអាចចឹងដែរតែពេលទេវតាមកឆាតថេមនុស្សបើសិនជាមានចិត្តអាក្រក់អាចធ្វើបាបយើងទៀតយើងធ្វើមិនត្រូវសែនសែនត្រូវសែនត្រូវចិត្តគេអីគេធ្វើបាបបានទៀតនាំនាំគ្រូមកអត់ជុលអត់ដឹងមកឆាឆាយើងចានិយាយតែផ្ទះយើងដល់ជួលចាតែយើងតែមានទេវតាទេវតាចាចាចំនួនអពតណាគ្រូចាំមិនចិត្តម៉ែខ្ញុំស្លាប់បងទៅស្រីមួយទូចាពេលស្អែកបាទឹកអត់មានគូគេតែមកថាបើកបោគេមកយកមកដាក់គងាបហើយចិត្តថាហៅគាត់ឲ្យហូបហូបអីស្អែកដៅស្អែកបាទឹកចឹងដល់ហើយទៅផុតមួយនឹងស្លាប់ផុតទៅស្អែកបចាប់ផ្ដើមឈឺឲ្យក្មួយមួយទៀតហៅដៃហៅអីចឹងហៅណាណៃដល់ហើយទៅតរគេមើលគេថាយើងអត់សែនមកឬពេលបាទឹកអោនបបសុកចិត្តពីយកមួយទៀតដល់ហើយម៉ែខ្ញុំភ័យចាម៉ែខ្ញុំហៅក៏ទៅអីបើកបោឲ្យនឹងមកបឹកធូបសែនដល់ទៀតតែកាប់ទៀងដងយើងអាអាងាប់ងាប់ហ្នឹងយកបឹកធូបឲ្យផ្សែងណាណីទៅថាឥឡូវដាក់សែនឲ្យលោកគុណប្រអត់ដាក់អត់មានធូបអុជឥឡូវបឹកទៀងដងហ្នឹងឲ្យមានផ្សែងទៅដល់ហើយឲ្យជាអុជឲ្យជាមែនតើចាចាស្រក់ហើមស្រក់អីជាធម្មតាចាចាចាលើម៉ែខ្ញុំចិត្តថឹងថាសុខគេក៏អត់ប៉ុណ្ណឹងឯងនៅប្រកាន់កូនចៅចាងាប់អស់កូនមួយទៀតម៉ែខ្ញុំថឹងទេចាអាក្មួយដល់អុជធូបសែនសែននឹងអាសត្វដងវាងាប់ចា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 អ្វីអ្វីគ្រប់យ៉ាងទាំងអស់ណានៅលើលោកនេះចាំពាក្យខ្ញុំមួយម៉ាត់នៅលើលោកនេះអ្វីអ្វីទាំងអស់មានទាំងអស់អត់មានអីអត់មាននេះពាក្យថាមិនមានគឺអត់មាននេះគ្រប់យ៉ាងមានទាំងអស់ប៉ុន្តែមានរៀងរៀងខ្លួនយើងអាហាររបស់យើងអីគេកបលីហាគេហៅថាមនោសញ្ចេតនាហារាភាសាហារាវិញ្ញាណហារានឹងកបលីហារាតើនេះចឹងអញ្ចឹងទេវតាគេមានអាហារគេនរកក៏គេមានអាហារគេឆ្កែក៏គេមានអាហារគេចលែនក៏មានអាហារគេដែរតើអត់មានតែពិខុសអីអត់អាហាររបស់យើងអត់ទៅស្ដាប់បានទេបានទេតើយើងប្រកេនព្រោះលោកតើយើងប្រកេនមិនបានលោកឆានជាពិសេសរបស់ដែរឆានតើនេះដូចជាយើងប្រកេនថ្មទុកឲ្យលោក
ធ្វើពហិយសាងសង់អីមិនបាច់ប្រកេនផ្ទាល់ដៃក៏បានដែរបោលតាវាចាក៏បានដែរតែរបស់ដែលលេបបាននេះរបស់ដែលដាក់ចូលមកត្រូវតែប្រកេនដល់តែអញ្ចឹងអ្នកដែលអាស្រ័យបាយរបស់ពុទ្ធបរិស័ទនឹងនេះមែនទេវតាទេកូនអត់អញ្ចឹងអ្នកដែលគួរឲ្យនេះមែនទេវតានោះនោះទេអូខេហើយយើងអត់ទេរបស់ផ្នែកផ្នែកទុកទេវតាមុនតើអត់លោកចាំក្រោយអូខេតោះអេថាកុសលកម្មមុតថាអញ្ចឹងមានពាក្យនឹងឯងមានពាក្យនឹងអត់ក្នុងបាលីអញ្ចឹងគេប្រាប់ថាអកុសលកម្មទាំង12នោះចេតនា11ដួងចេតនា11ដួងនៅក្នុងណាចានៅក្នុងអកុសលចិត្តទាំង12ដកអីគេចេញដកឧទ្ធចៈចេញក្រៅអំពីឧទ្ធចៈចេតនាអាចឲ្យផលបដិសន្ធិចំណែកឯឧទ្ធចៈចេតនាវិញมันអាចឲ្យផលបដិសន្ធិឡើយមានសក្តីពុស្រាថាបុគ្គលម្នាក់ក្នុងលោកនេះទោះជាបុគ្គលឃ្លៀវខ្លាក៏ដោយក៏มันអាចឃ្លៀវខ្លាតែម្នាក់ឯងបានឡើយមែនអត់ទេព្រោះចិត្តម្ដងហើយណាស់ក៏មានចេតសិក7កើតរួមជាមួយដែរមែនទេចឹងអត់អាចឃ្លៀវខ្លាអីតែម្នាក់ឯងទេបុគ្គលដែលជាមេតបធំគឺជាបុគ្គលដែលក្លាហានបំផុតប៉ុន្តែបើមិនមានកម្លាំងពីកូនតាហ៊ានទេมันអាចច្បាំងឈ្នះតបឬក៏มันអាចបាំងឈ្នះនៅសត្រូវបានឡើយតើតែមានគ្នាគ្នាបូករួមជាមួយទៅមានកម្លាំងខ្លាំងបានជាធម្មតាចឹងតែជាធម្មតាមេតបបើខ្លាំងតែម្នាក់ឯងទៅវាយគេឈ្នះហ៎បើមានកូនតាហ៊ានហ្នឹងហើយអញ្ចឹងគេប្រាប់ថាអញ្ចឹងចេតនាចិត្តសឹកនេះជាចេតនាដែលមានកម្លាំងឃ្លៀវខ្លាតែមួយគត់អញ្ចឹងចេតនាគឺជាមេតបគេហៅចាត់ចែងនិយាយទេអាមេចាត់ចែងគឺអាចេតនានឹងឯងកសលក៏វាអកសលក៏វាចេតនាចិត្តសឹកនេះឯងជាចេតនាដែលមានកម្លាំងឃ្លៀវខ្លាតែមួយគត់វាម្នាក់ឯងប៉ុណ្ណោះមិនថាក្នុងកិច្ចការអ្វីឡើយតែងតែកាន់យកនៅឈ្មោះថាពិសេសមួយថាជាកម្មអញ្ចឹងគេនិយាយថាចេតនាជាតួកម្មចេតនាប៉ុណ្ណោះជាតួកម្មអកុសលកម្មក៏គាត់កុសលកម្មក៏គាត់អញ្ចឹងគេប្រាប់ថាទៀតចេតនានោះឯងតែញ៉ាំងផលបដិសន្ធិនិងប្រវត្តិផលបដិសន្ធិក៏ឲ្យផលបានក្នុងប្រវត្តិកាលក៏វាឲ្យផលបានឲ្យកើតឡើងក្នុងពេលខាងក្រោយខណៈដែលឲ្យផលបដិសន្ធិមិនមែនជាចំណុចដែលងាយស្រួលក្នុងការកសាងជាថ្មីមួយនោះទេតើតែមានចេតនាចេតសិកទាំងឡាយដតីល្អដែរទើបអាចប្រព្រឹត្តទៅរួចឧទ្ធចចេតនាឧទ្ធចចេតនាអាចធំធាត់ល្មមក្រន់តាមជាប់តាមក្រោយដើម្បីអាចផ្ដល់នៅកម្លាំងបដិសន្ធិវិបាកវាក្រន់តែមានកម្លាំងល្មមវាមិនមែនក៏មានកម្លាំងឃ្លៀវខ្លះដូចចេតនាទេតើនេះចឹងចឹងគេប្រាប់ថាឧទ្ធចចេតនាហ្នឹងអាចធំធាត់ល្មមក្រន់តាមជាប់តាមក្រោយដើម្បីអាចផ្ដល់នៅកម្លាំងបដិសន្ធិវិបាកបានដែរឬទេតោះនាំគ្នាពិចារណាមើលក្នុងឧទ្ធចសហកតចិត្តលោភៈក៏មិនកើតឡើងជាមួយតោសៈក៏មានក៏មិនមានមានន័យថាឧទ្ធចសហកតចិត្តនៅក្នុងមោហៈមូលចិត្តទេមោហៈមូលចិត្ត2ដួងមានឧទ្ធចកហសហកតអញ្ចឹងគេប្រាប់ថាអញ្ចេះគេប្រាប់ថានៅក្នុងឧទ្ធចសហកថាចិត្តលោភៈក៏អត់កើតជាមួយវាដែរមែនអត់លោភៈកើតមួយទេអត់តោសៈកើតជាមួយអត់អត់តដ្ឋៈកើតជាមួយអត់អត់មានអ្នកកើតជាមួយអត់អត់មានតែគេ
អឺអីអីសាមានអត់មជ្ឈរយៈមានអត់វិច័យកឆាមានអត់មានអត់ដែលសង្ស័យក្នុងគុណព្រះពុទ្ធជាដើមក៏មិនមានអញ្ចឹងមើលកម្លាំងដែលជួយរុញវាដែលជាឧបការៈផលដល់វាសិតអត់មានទាំងអស់អាពួកខ្លាំងខ្លាំងណាក៏ណាអញ្ចឹងនៅក្នុងអត្ថចក្រសហកតៈមានចិត្តសកលរមាន15ដួងគឺអញ្ញសមាណាចេតសិកដកវៃតេត្រូវអត់ដកត្រូវចៃត្រូវទេតាចាដកឆន្ទៈបៃតេហើយនឹងដកអីទៀតក្នុងអញ្ញសមាណាមាន11ដួងគឺដកឆន្ទៈបៃតេបុកអីគេចូលវិញមោចតកៈ4ចូលវិញអញ្ចឹងដូច្នេះហើយទៅមានចំនួន15ដូច្នេះហើយគេប្រាប់ថានៅក្នុងអត្ថចក្រសហកតៈហ្នឹងលោភៈក៏មិនកើតជាមួយតោសៈដែលសិតតែសិតមានកម្លាំងខ្លាំងហ៎នេះលោភៈសិតខ្លាំងហ៎សិតតែសិតតែជាតួកលេសហ៎តោសៈខ្លាំងហ៎តដ្ឋៈខ្លាំងហ៎មានះខ្លាំងហ៎អីសាមកខ្លាំងហ៎មជ្ឈរយៈក៏ខ្លាំងវិចិកឆាក៏ខ្លាំងអញ្ចឹងអារបស់ខ្លាំងខ្លាំងវាអត់មានវាមានកាត់មួយវាទេมันមានចេតសិកដែលមានកម្លាំងឃ្លាវខ្លាណាមួយប្រកបជាមួយឡើយកាលបើដូច្នោះព្រោះតែมันមានដៃគូដល់ឃ្លាវខ្លានោះឯងតើចេតនាដែលប្រកបជាមួយក្នុងឧទ្ធិចៈសហកតៈចិត្តនោះมันអាចញ៉ាំងបដិសន្ធិវិបាកដើម្បីជាភពថ្មីមួយបានឡើយនេះគឺជាវាទៈរបស់កម្ពីនេះតើនេះអញ្ចឹងសំបីនៅក្នុងកម្ពីធម្មសង្កណីក៏ដកឧទ្ធិចៈចេតសិកចេញដែរនៅក្នុងការដែលការលះកលេសតើនេះចឹងចឹងអត្ថចៈហ្នឹងគេអត់និយាយឯងពីព្រោះវាអត់ឲ្យផលក្នុងបដិសន្ធិវាអត្ថចៈចេញអត្ថសិលនីកម្ពីនេះកម្ពីនេះគឺកម្ពីអីគេអភិធម្មន្តសង្ឃៈអើកម្ពីអឺភាសាដីកាអត្ថសាលនីក្នុងអកុសលកម្មអកុសលអបតវន្តនីគឺការពិពណ៌នាអំពីកុសលណានៃអត្ថសាលនីលោកលើកសំណួរថាវិចិកិច្ឆាសហកតាចិត្តដែលមានកម្លាំងខ្សោយព្រោះតែមិនប្រកបជាមួយនឹងអធិមោខៈនៅអាចកាន់យកនៅវិបាកបដិសន្ធិទៀតហេតុអ្វីបានជាឧទ្ធចៈសហកតៈដ៏មានកម្លាំងហើយប្រកបជាមួយអធិមោខៈទៀតសោតបែជាមិនអាចឲ្យផលបដិសន្ធិទៅវិញកុំតន់អានមើលចម្លើយសាកឆ្លើយលោមើលហេឡុងថយក្រោយថយហ៎យើងមិញយើងដកលើកហេតុផលថាឧទ្ធចៈសហកតៈហ្នឹងអត់មានតួអឺពពួកចិត្តសឹកឃ្លាវខ្លាការរួមជាមួយបានវាមិនអាចឲ្យផលបដិសន្ធិចុះអវិជ្ជកិច្ឆាសហកតៈមិនបានជាវាមិនឲ្យផលមិនក៏វាឲ្យផលបដិសន្ធិបានព្រោះមើលទៅចិត្តសឹកវាស្រៀងតែគ្នាមែនអត់វិចិកិច្ឆាការរួមជាមួយនឹងចេតសិកការរួមមួយវាក៏15ដែរស្មើនឹងឧទ្ធចៈដូចគ្នាហើយដកអីគេដកបៃតេដកឆន្ទៈដូចគ្នាត្រូវអត់បៃតេឆន្ទៈអធិមោខៈបុកហ្នឹងហើយហ្នឹងហើយដកអធិមោខៈហើយហើយអធិមោខៈហ្នឹងគឺជាសົບក្នុងអារម្មណ៍អវិចិកិច្ឆាហ្នឹងអត់ជាសົບទេប៉ុន្តែបែរជាទៅកទៅអាចប្រើប្រើឲ្យផលបដិសន្ធិបានវិញមកចឹងចឹងគេប្រាប់ហ่ะហើយយើងអត់ចេះឆ្ងល់ទេមែនទេ
ឥឡូវគេឆ្ងល់ឲ្យទៀតហើយគេឆ្លើយឲ្យទៀតប៉ុន្តែឆ្ងល់អត់ខាងមុខមីមីតោះអញ្ចឹងគេប្រាប់ថាចម្លើយបណ្ដាពួកធម៌ទាំងឡាយដែលត្រូវសោតតាបត្តមៈលះអុទ្ធេចៈសហកតៈចិត្តព្រោះតែមិនបានរាប់បញ្ចូលក្នុងធម៌ទាំងនោះទើបមិនអាចឲ្យផលបដិសន្ធិបានតើតកតងអីមួយសោតតាបត្តមៈអត់លះចាណែឆ្លើយថាបណ្ដាពួកធម៌ទាំងឡាយដែលត្រូវសោតតាបត្តមៈលះអុទ្ធេចៈសហកតៈចិត្តព្រោះតែមិនបានរាប់បញ្ចូលក្នុងធម៌ទាំងនោះទើបមិនអាចឲ្យផលបដិសន្ធិបានមានសេចក្តីពុះស្ដារថាអុទ្ធេចៈចេតនាកាលបើឲ្យផលបដិសន្ធិនិងឲ្យផលក្នុងអបាយភូមិអុទ្ធេចៈចេតនានោះមិនត្រូវបានសោតាបត្តមៈលះឡើយយល់ទេកន្លែងហ្នឹងប៉ុន្តែប៉ុន្តែយល់អត់អត់នេះជ្រៅមិនធនេះធัวធัวយាយយាយជ្រះថ្លានេះយាយយាយណាចង់បានទេវតាធ្វើធัวអីប៉ុន្តែផណាយល់អីចាអត់ចាអត់មានឲ្យផលទេចាឥឡូវយើងគិតមើលអុទ្ធេចៈវាជាអកុសលអត់ជាអកុសលចាបើវាគួរបើវាឲ្យផលវាគួរឲ្យផលក្នុងអបាយភូមិទៅអត់តើទៅចាំចាហ្នឹងហើយតែគេថាអញ្ចឹងអត្ថាសាលនេះថាហេតុអីបើយើងនិយាយថាអុទ្ធេចៈมันអាចឲ្យផលបដិសន្ធិបានព្រោះវាឲ្យមានកម្លាំងត្រូវអត់មិញប៉ុន្តែសួរថាវិចិកិច្ឆាហ្នឹងក៏អត់មានធัวដែលមានកម្លាំងហ្នឹងកើតរួមមួយវាដែរចុះហេតុអីបានជាវាអាចឲ្យផលបដិសន្ធិក្នុងបាយភូមិបានគេសួរចេះវិញគេឆ្ងល់ប្រជ្រះមកយើងមើលវិញឥឡូវគេសួរបកមកយើងវិញអញ្ចឹងអុទ្ធេចៈក៏អកុសលដែរមិនក៏អត់ឲ្យផលនៅក្នុងវិចិកិច្ឆាចិត្តវាមានតែអុទ្ធេចៈមានតែវិចិកិច្ឆាមុនទៀតដល់ពេលក្នុងវិចិកិច្ឆាចិត្តមានតែអុទ្ធេចៈទេនៅបើយើងទៅពីកលាំងវាហើយដូចបើជាអនុតែដូចវិចិកិច្ឆាដឹងដល់អាហ្នឹងយើងឆងតែក្នុងគុណពុទ្ធឯហ្នឹងហ្នឹងគិតថាអបាយភូមិបាទហ្នឹងខ្ញុំចង់បានអញ្ចឹងកុំតាន់អត់មើលចម្លើយឲ្យចេះរៀនវិភាគខ្លួនឯងថាហេតុអីបានអញ្ចឹងដោយសារហេតុអីសោតតាបត្តមៈយកខ្ញុំសួរមកអញ្ចឹងថាវានិយាយរឿងអត្ថាចៈនិយាយរឿងវិចិកិច្ឆាវាតកតោអីសោតតាបត្តមៈពីព្រោះសោតតាបត្តមៈគឺជាបុគ្គលដែលដំបងបំផុតដែលបាត់អបាយភូមិអញ្ចឹងអត្ថាចៈវាមិនជារឿងដែលគាត់ត្រូវលះទេព្រោះអីព្រោះអត្ថាចៈវាមិនឲ្យផលបដិសន្ធិផងហ្នឹងអញ្ចឹងអ្វីដែលគាត់លះគឺវិចិកិច្ឆាហើយនឹងតត់ថែឃើញទេគេលើកឡើងមកមិនអត់មានមូលហេតុទេចឹងបើសិនជាគេមិនឆ្លើយឲ្យយើងចេះរៀនគិតខ្លួនឯងកុំឲ្យស្រួលពេកចឹងចម្លើយឆ្លើយថាបណ្ដាពួកធម៌ទាំងឡាយដែលត្រូវសោតតាបត្តមៈលះអុទ្ធេចៈសហកតៈព្រោះតែមិនរាប់បញ្ចូលក្នុងធម៌ដែលឲ្យផលបដិសន្ធិចឹងអត់និយាយទេបាច់លះទៅអីបើអត់ឲ្យផលក្នុងអបាយភូមិហ្នឹងចឹងសោតតាបត្តមៈគឺបាត់អបាយភូមិហើយកាលណាបាត់អបាយភូមិលះវិចិកិច្ឆាដូចឯងថាចឹងមិញ
វិច័យកឆាទៅត្រូវលះព្រោះសង្ស័យក្នុងគុណពុទ្ធអ្នកដែលមានគុណពុទ្ធដែលជាបរតនត្រ័យជាទីពឹងទីរលឹកហើយគឺលែងធ្លាក់បាយភូមិហើយតើណែតើបានសោតាឬក៏ចូលលាក់សោតាបណៈតើណែសោ5ហ្នឹងក៏ជាប់បានលះដាច់ផឹងដោយសោតាក៏បានដែរតែសោ5ហ្នឹងក៏ជាប់ហើយយើងមើលតាំងពីយើងរៀនមកសោ5យើងជាប់អត់ទេបើស៊ីនួនដឹងអត់ហើយទីសង្កត់ឈឹងយ៉ាងអូខេខ្ញុំមិនកុំមិនអាស៊ីនួនឯងទេខ្ញុំក៏អត់ដែរនិយាយនឹងនិយាយដែរឧបលក្ខណៈនៃឯងថាណាអូខេមានសក្តីពុស្តាថាឧទ្ទចចេតនាកាលបើឲ្យផលបដិសន្ធិនិងឲ្យផលនឹងបាយភូមិឧទ្ទចចេតនានោះមិនត្រូវបានសោតាបត្តមៈលះឡើយសួរថាសោតាបណៈបុគ្គលអាចទៅធ្លាក់បាយភូមិដែរឬទេអត់បើតាមព្រះតម្រាស់ថាចតោហាបាយេហេចវិបមុតតោសោតាបណៈបុគ្គលទាំងឡាយមិនមានហេតុឲ្យធ្លាក់អបាយភូមិទៀតនោះទេព្រោះហេតុដូច្នោះឧទ្ទចមិនមានក្នុងកិលេសទាំងឡាយដែលត្រូវសោតាបណៈបុគ្គលលះនោះទេហេតុនៃការមិនអាចឲ្យផលបដិសន្ធិក្នុងអបាយភូមិរបស់ឧទ្ទចចេតនាក៏ត្រូវបានដឹងច្បាស់ដែរព្រោះតែมันមាននៅក្នុងកិលេសទាំងឡាយនោះចូលមើលនៅហេតុมันមានឧទ្ទចក្នុងគម្ពីរអភិធម្មសង្កណីនិខេបកណ្ឌៈដែលមានក្នុងពួកធម៌ទាំងឡាយដែលសោតាបត្តមៈលះនោះចុះខ្ញុំមិញខ្ញុំនិយាយលើកអំពីគម្ពីរធម្មសង្កណីមកនិយាយហេអញ្ចឹងនៅក្នុងតកមេតិកាក្នុងគម្ពីរធម្មសង្កណីក៏លើកឡើងថាឧទ្ទចហ្នឹងក៏มันអាចឲ្យផលបដិសន្ធិដែរសក្តិពុស្តាឧទ្ទចចេតនានោះជាមិនជាធម៌មិនមានរាប់បញ្ចូលក្នុងពួកធម៌ទាំងឡាយដែលត្រូវសោតាបត្តមៈលះក៏ដោយតែរាប់បញ្ចូលក្នុងពួកធម៌ដែលអរហត្តមៈលះមិនមែនទេឬគេថាឧទ្ទចវាជាមោចតុកៈចេតសិកត្រូវអត់អញ្ចឹងសោតាបត្តមៈអត់លះវាមែនតែអរហត្តមៈលះចុះមិនអញ្ចឹងគឺឆ្ងល់ឲ្យយើងទៀតណាតែរាប់បញ្ចូលក្នុងពួកធម៌ដែលអរហត្តមៈលះមិនមែនទេឬព្រោះហេតុដូច្នោះអាចមានសំណួរសួរឡើងទៀតថាតើសំអាងលើអ្វីបានជាមិនអាចឲ្យផលបដិសន្ធិនៅតវ៉ាគ្នាទៀតណាយ៉ាប់អីយ៉ាប់ប៉ណ្ណឹងល្មមយល់ហើយណោះជឿហ៎នៅតវ៉ាឲ្យយើងជំនួសយើងទៀតអត់អស់ចិត្តទេអាចារ្យទាំងធំធំទាំងឡាយហ្នឹងនៅតែឆ្ងល់នៅតែសួរចុះឡើងទៀតថាបើវាមិនឲ្យផលបដិសន្ធិសោតាបត្តមៈអត់លះវាមែនតែអ្នកដែលអាចលះឧទ្ធិចៈបានតអរហត្តមៈអោះចុះមិនបានវាអត់មានកម្លាំងវិញដូចមិនត្រូវអញ្ចឹងគេប្រាប់ទៀតណាអាចមានសំណួរឡើងទៀតថាតើសំអាងលើអ្វីបានណែហ៊ាននិយាយអញ្ចឹងដោយត្រឹមតែមិនរាប់បញ្ចូលក្នុងពួកធម៌ទាំងឡាយដែលសោតាបត្តមៈលះនោះមិនបានណែហ៊ានគ្រាន់តែជាធម៌ដែលសោតាបត្តមៈអត់លះសោះណែហ៊ានថាវាអត់ឲ្យផលបដិសន្ធិតើណែហើយព្រោះធម៌ហ្នឹងមានកម្លាំងខ្លាំងតអរហត្តមៈបានលះបានចុះមិនបានណែនិយាយថាគ្រាន់តែសោតាបត្តមៈអត់លះហើយអត់ឲ្យផលបដិសន្ធិអញ្ចឹងណែនិយាយនេះអត់ត្រូវក្នុងបឋានដល់3ដកកំពីបឋានមហាបឋាននីនីខណកណកបច្ច័យជាបច្ច័យដែលព្រះដែលមានប្រភាកដោយរើសយកហើយនៅចេតនាទាំងឡាយដែលឲ្យផលក្នុងនីនីខណកកម្មបច្ច័យនោះ
នៅក្នុងកម្មបច្ច័យដែលកម្មបច្ច័យនឹងមានណាណាខណ្ឌកកម្មណាណានឹងមានន័យថាខ្លះខ្លះអញ្ចឹងនិយាយអញ្ចឹងណាมันបានសំដែងពីធម៌ទាំងឡាយដែលត្រូវមគ្គខាងលើទាំងឡាយលះដាច់នោះឡើយគឺលោកសំដែងតែត្រឹមតែពួកធម៌ដែលត្រូវសោតាបត្តមៈលះដោយឡែកនិងពួកធម៌ដែលត្រូវមគ្គខាងលើនិងមគ្គខាងក្រោមខ្លះរៀងរៀងខ្លួនលះប៉ុណ្ណោះទើបអាចឲ្យយើងដឹងថាពួកធម៌ដែលមិនរាប់បញ្ចូលក្នុងក្រុមដែលត្រូវសោបាតាបត្តមៈលះនោះมันអាចឲ្យផលប្រសិទ្ធិបានអញ្ចឹងមានន័យថាគេអត់ចង់និយាយរឿងអីច្រើនទេគេគ្រាន់តែចង់និយាយថាឥឡូវនេះយើងកំពុងនិយាយរឿងបដិសន្ធិក្នុងអបាយភូមិតោះនេះអញ្ចឹងគេគ្រាន់តែចង់លើកថាអុទ្ធេចៈมันមានកម្លាំងក្នុងការរុញបដិសន្ធិឲ្យទៅអបាយភូមិទេអញ្ចឹងអាហេតុផលដែលគេនិយាយទាំងម្បាលម៉ានមកហ្នឹងខំលើកឧទាហរណ៍បងប្រហែលរាប់សិបចង់និយាយទៅ1ម៉ោងកន្លះនេះនិយាយតែពីរឿងអុទ្ធេចៈហ្នឹងគេគ្រាន់តែចង់បញ្ជាក់ថានៅក្នុងកម្ពីធម្មសង្កណីផងកម្ពីមហាប្រធានផងកម្ពីស្អីមូលដីការផងអាចារ្យភាសាដីការផងព្រះអរុទ្ធេចាផងនិយាយហ្នឹងគឺមានន័យថាការលះកលេសហ្នឹងគឺលះរៀងរៀងខ្លួនដោយឡែកដោយឡែកហើយអ្វីដែលជាធម៌បុតអបាយភូមិដែលជាធម៌បុតអបាយភូមិហ្នឹងគឺអត់ពាក់ព័ន្ធនឹងអុទ្ធេចៈទេតែសួរថាអុទ្ធេចៈអាចឲ្យផលបដិសន្ធិនៅកន្លែងផ្សេងបានទេបានទេបានអត់ចាអញ្ចឹងវាឲ្យផលគាត់ថាមិនឲ្យផលក្នុងបដិសន្ធិអបាយៈភូមិតើនេះអញ្ចឹងព្រោះវាជាអកុសលទេអកុសលអញ្ចឹងកាលណាអកុសលឲ្យផលក្នុងអបាយៈភូមិតែមានតែកុសលទេទើបឲ្យផលក្នុងសោកតេអញ្ចឹងបើវាឲ្យផលវាឲ្យផលក្នុងប្រវត្តិទេកាលអញ្ចឹងយល់ណានៅមានថែមទៀតសក្តីបន្ថែមទៀតណាណាអូគេចង់ឲ្យយើងយល់ណាណាកណ្ដិកបច្ច័យនេះគឺជាបច្ច័យដែលបង្ហាញនៅពួកធម៌ដែលអាចឲ្យផលទាំងបដិសន្ធិនិងប្រវត្តិកាលផងមិននឹងត្រឹមតែប្រវត្តិកាលផងដោយផលផងដោយលោកពលថាក្នុងណាណាខណ្ឌកកម្មបច្ច័យនោះអុទ្ធេចៈដែលត្រូវលះដោយមគ្គខាងលើដាច់ដោយឡែកមិនត្រូវបានសម្ដែងកាលបើដូច្នោះនឹងអាចមានសំណួរសួរឡើងថាអុទ្ធេចៈចេតនាมันអាចឲ្យផលសំបីត្រឹមតែប្រវត្តិផលផលឬទោះជាក្នុងមហាប្រធានมันបានសំដែងក៏ពិតមែនតែក្នុងបដិសម្ពទាមគ្គវិភាំងយើងអាចដឹងបានថាអុទ្ធចៈចេតនាអាចឲ្យផលបានតាមពាក្យថាតេសង្វិបាកេញាណង្អដ្ឋបដិសម្ពទានៃព្រះបាលីនោះព្រះបាលីនឹងព្រះបិដកណាព្រះត្រៃបិដកព្រះពាក្យរបស់ពុទ្ធព្រោះតែបានសម្ដែងថាយះស្មឹងសមយេអកុសលាំងចិត្តតាំងឧបណ្ណាំងហោតេឧបេខាសហកតាំងអុទ្ធេចៈសម្បយុត្តាំងបិលៈអិមេសធម្មេសញាណង្ធម្មៈបដិបតាតេសង្វិបាកេញាណង្អដ្ឋបដិសម្ពិសម្ភិទាសូម្បីផលនោះដោយសារតែសោតាបណ្ណបកុលមិនអាចមានឱកាសធ្លាក់អបាយភូមិទើបអាចឲ្យយើងដឹងថាអាចឲ្យផលមិនល្អត្រឹមប្រវត្តិកាលប៉ុណ្ណោះតើនេះតើនេះអុទ្ធេចៈ
ឲ្យផលត្រឹមប្រវត្តិកាលប៉ុណ្ណោះតើបអាចឲ្យយើងដឹងថាអាចឲ្យផលមិនល្អត្រឹមប្រវត្តិកាលប៉ុណ្ណោះព្រោះហេតុដូច្នោះតើបអភិធម្មថាសង្ឃៈពលថាប្រវត្តិយ៉ាងបណ្ណសัพพធម្មបៈទ្វាទាសវិធាងដោយរួមទាំងឧទ្ធេចៈផងអញ្ចឹងឲ្យផលតែក្នុងប្រវត្តិកាលប៉ុណ្ណោះអញ្ចឹងសម្ដីរបស់អាស៊ីនួនអាចកាន់យកបានគាត់យល់ណាកាន់យកថាអេមិនឲ្យផលប្រតិសន្ធិមែនតែអាចឲ្យផលប្រវត្តិកាលអត់ឲ្យផលតែក្នុងបដិសន្ធិសត្វតាកុសលបាកានិសពថាបេបេលវិបច្ចតេអកុសលចេតនាទាំង12មួយអន្លើដោយអធិចចេតនាអាចឲ្យផលតាមសមគួរក្នុងកាមភូមិទាំងអស់កាមភូមិទាំងអស់ហ្មង11និងរូបភូមិ15ឃើញទេដោយវាអសញ្ញ័យសត្វបុតថាសពថាបេសម្ពន្ធចូលក្នុងបុតកាមលោកប៉ុណ្ណោះមានន័យថាទោះជាអាចឲ្យផលបដិសន្ធិក៏តែក្នុងកាមអបាយភូមិប៉ុណ្ណោះនឹងអាចឲ្យផលក្នុងជាប្រវត្តិកាលផលក្នុងកាមភូមិទាំងអស់ទោះជាមានការពោលថាអហេតុកៈអកុសលវិបាកទាំង7មកណាមកហេតុដើមមកខេលឹកខេលុងណាអាចយកទៅប្រាប់បងប្អូនយើងមែនអហេតុកៈអកុសលវិបាកទាំង7អាចឲ្យផលក្នុងកាមភូមិ11តើណានឹងរូបភូមិ15ក៏ដោយมันអាចស្មើភាពគ្នាបានឡើយព្រោះតែក្នុងរូបភូមិมันអាចមានខេណៈជីវហាកាយៈតើបมันអាចមានខេណៈវិញ្ញាណជីវហាវិញ្ញាណកាយៈវិញ្ញាណសោយនៅក្លិនរសផតតពៈបានឡើយព្រោះហេតុដូច្នោះតើបលោកពលថាយថារហង្តាមសំគួរដល់ទ្វានឹងអារំលពូកន្លែងលពូសួរហ្នឹងណាចាអញ្ចឹងស្អីគេអកុសលវិបាកហ្នឹងឲ្យទៅដល់រូបលោកទៀតអីក៏ខ្លាំងសម្បើមែនរបងឯងគេឲ្យផលនៃកាមកុសលឬអកុសលនិយាយហើយនិយាយកុសលម្ដងកាមវចរៈកុសលបិយលៈមហាវិបាកកានិកាមវចរៈកុសលកម្ម8អាចញ៉ាំងបដិសន្ធិឲ្យកើតឡើងតែនៅក្នុងកាមសុគតិតើណាអញ្ចឹងកាមសុគតិបានដល់កាមសុគតិមែនហ៎ណងទៅបោះមកស៊ីនួនគ្នាខនតិចអត់បានកាលក្នុងកាមសុគតិភូមិបំណោះបត់ថាកាមសុគតិយេវៈបត់និងបត់ថាចេនេតិត្រូវបានទាញយកដោយសត្ថាតថាព្រោះហេតុដូច្នោះទើបអាចញ៉ាំងសំបីប្រវត្តិផលឲ្យកើតឡើងបានដែរតែនៅក្នុងកាមសុគតិភូមិបំណោះពុំអាចញ៉ាំងឲ្យកើតឡើងក្នុងរូបភូមិអរូបភូមិនិងអបាយភូមិទាំងឡាយឡើយមានសក្តីពុស្តាថាមហាវិបាកចិត្តមានកិច្ចដល់តែ4នោះកិច្ចអីគេខ្លះមើលកំអាមកកំអាសួរមកឡើយអេចុះខំសិនឃើញចម្លើយឡើយមហាវិបាកមានកិច្ច4អីខ្លះចោតេបដិសន្ធិប្រវាងអីទៀតតតិញ៉េដោយរំលឹកមេរៀនចាស់មកអត់តតិរមណៈតោះមកអញ្ចឹងសំបីប្រវត្តិផលកើតឡើងមានសក្តិពុស្តាថាមហាវិបាកចិត្តមានកិច្ចដល់តបួនឯណោះបដិសន្ធិប្រវាងចោតេនិងតតិរមណៈបណ្ណាកិច្ចទាំង4នោះកិច្ច3ដែលមាន
បដិសន្ធិជាដើមតួនាទីរបស់រូបវិបាកអរូបវិបាកក្នុងរូបភូមិនិងអរូបភូមិចំណែកឯកិច្ចមានបដិសន្ធិជាដើមចំស្អីគេចេះអត់យល់មានសក្តីពឹសសាណាថាមហាវិបាកចិត្តមានកិច្ចដល់ទៅ4ឯណោះបដិសន្ធិប្រវាំងចតៈនិងតតិរមណៈបណ្ដាកិច្ចទាំង4នោះកិច្ច3ដែលមានបដិសន្ធិជាដើមបដិសន្ធិជាដើមនឹងមានប្រវាំងចតៈទៀតណាគឺជាតួនាទីរបស់រូបវិបាកអរូបវិបាកក្នុងរូបភូមិនិងអរូបភូមិចំណែកឯកិច្ចមានបដិសន្ធិជាដើមចំកន្លែងនេះខុសហើយក្នុងអបាយភូមិចំណែកឯកិច្ចមានបដិសន្ធិជាដើមក្នុងអបាយភូមិគឺជាតួនាទីរបស់អកុសលវិបាកសន្តិរណៈអនៅក្នុងវិធ័យចិត្តចង់និយាយចេះចង់និយាយថាមហាវិបាកនេះវាមានកិច្ច4ចង់និយាយចឹងណាកិច្ចបដិសន្ធិបវាំងចតៈនិងតតិរមណៈអញ្ចឹងកិច្ច3ដែលមានបដិសន្ធិជាដើមគឺបដិសន្ធិបវាំងចតៈត្រូវអត់គឺជាទួលនីតិរបស់រូបវិបាកអរូបវិបាកក្នុងរូបភូមិនិងអរូបភូមិក្រៃនេះដូចជាខ្វះសេចក្តីនឹងខ្វះគេគាត់ចង់និយាយថាមានបដិសន្ធិក្នុងរូបភូមិហើយកាលនោះរូបវចនៈបាក់5អរូបវចនៈចឹងនិយាយនេះឡើយនេះមហាវិបាកហ្នឹងកំពុងនិយាយពីមហាវិបាកតាតែឥឡូវយើងអានទៅទៀតមើលយើងកំពុងនិយាយពីមហាវិបាកមានកិច្ច4មិនចឹងហើយរូបវិបាកអរូបវិបាកមានកិច្ចណា4កិច្ចតែ3ហ្នឹងកិច្ចតែចកតែបដិសន្ធិប្រវាំងហ្នឹងហើយទៅពេលកិច្ច4មានតែមហាវិបាកហ្នឹងចំណែកឯកិច្ចមានបដិសន្ធិជាដើមក្នុងអបាយភូមិគឺជាទួលនីតិរបស់អកុសលវិបាកសន្តិរណៈនៅក្នុងវិធ័យចិត្តត្រង់តតិរមណៈនិយមខ្ញុំបានសម្ដែងរួចហើយចំពោះបុគ្គលទាំងឡាយដែលជាអយល់ហើយយល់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 មានន័យថារូបវិបាកអរូបវិបាកហ្នឹងមហាវិបាកនេះដែលវាដើរតួជាតតិរមណៈតើណាមកម្ដងទៀតណាចំណែកឯកិច្ចមានបដិសន្ធិជាដើមក្នុងអបាយភូមិគឺជាទួលនីតិរបស់អកុសលវិបាកសន្តិរណៈត្រូវអត់ត្រូវទេអបាយភូមិមិនឧបេក្ខាសន្តិរណៈអកុសលវិបាកនៅក្នុងវិធ័យចិត្តត្រង់តតិរមណៈនិយមខ្ញុំបានសម្ដែងរួចហើយចំពោះបុគ្គលទាំងឡាយដែលជារូបប្រមនិងអរូបប្រមព្រោះហេតុដូច្នោះមិនបាច់និយាយអំពីមហាវិបាកចិត្តនៅក្នុងរូបភូមិនិងអរូបភូមិឡើយចឹងគេអត់បាច់និយាយមហាវិបាកនេះនៅក្នុងរូបភូមិនិងអរូបភូមិទេពីព្រោះកិច្ចរបស់វាមានរៀងខ្លួនហើយគេនិយាយអ្វីដែលគេនិយាយនេះគេនិយាយតែមហាវិបាកតោះនេះចឹងព្រោះហេតុដូច្នោះមិនបាច់និយាយអំពីមហាវិបាកចិត្តនៅក្នុងរូបភូមិនិងអរូបភូមិឡើយចំណែកឯក្នុងអបាយភូមិវិញក៏យើងអត់និយាយដែរព្រោះវាមានអកុសលវិបាកសន្តិណៈមួយហើយដែលតួនាទីបដិសន្ធិចំណែកឯក៏មានតតិរមណៈកិច្ចដែរប៉ុន្តែមហាវិបាកចិត្តទាំងឡាយมันអាចកាន់យកបាននៅបកគលដែលជាទុគតិអហេតុកៈឯមហាវិបាកអត់និយាយអំពីទុគតិឯមែនទេមហាវិបាកនិយាយតែពីសុគតិ7ឯមែនអត់មែនទេ
ដែលជាសត្វកាត់ក្នុងអបាយភូមិបានឡើយដោយដែលខ្ញុំបានសម្ដែងរួចហើយនៅត្រង់បកុលភេទនៃវិថីចិត្តព្រោះហេតុដូច្នោះនៅក្នុងអបាយភូមិសន្តិរណចិត្តទាំងឡាយតែប៉ុណ្ណោះដែលមានតតិរមណកិច្ចចឹងបើនៅក្នុងអបាយភូមិដើរតួជាតតិរមណៈរមណកិច្ចនៅក្នុងវិថីចិត្តមួយខ្សែមិនមែនជាមហាវិបាកឯងព្រោះតតិរមណកិច្ចមានចិត្តមួយដួងមានសន្តិរណៈនៅនឹងអត់មានចឹងបើសិនជាដើរតួតតិរមណៈជួសួរថាបាយភូមិជាកាមភូមិឯងចាំបើវាជាកាមារមវាត្រូវការតតិរមណៈត្រូវអត់ចឹងគឺតតិរមណៈវាអង្គធម៌បានដល់ឧបេខាសន្តិរណៈតោះនេះមិនមែនជាមហាវិបាកទេព្រោះអង្គធម៌របស់តតិរមណៈមាន11ដួងចាំមានចូលវាមានយុត្តប្រាមហាកសលណាវាមានឧបេខាសន្តិរណៈជាអកុសលដែលដើរតួជាតតិរមណៈហ្នឹងហើយមានធាតុមហាកសលណាគេនិយាយថាបើសិនជាក្នុងអបាយភូមិបើវាជាបើវាអាចកើតវិថីចិត្តនឹងអាចកើតដល់តតិរមណៈតតិរមណៈវាជាឧបេខាវាជាសន្តិរណៈវាមិនមែនជាមហាវិបាកទេឧបេខាសន្តិរណៈដើរតួនាទីបាន5បដិសន្ធិភវង្គចតេសន្តិរណៈកិច្ចនិងតតិរមណៈកិច្ចអញ្ចឹងបើសិនជានៅក្នុងអបាយភូមិសត្វនៅក្នុងអបាយភូមិក៏វាមានអាចមានតតិរមណៈកិច្ចដែរចិត្តនឹងកើតឡើងដែរប៉ុន្តែបើចិត្តនឹងកើតឡើងមិនមែនមហាវិបាកជាអ្នកដើរតួតតិរមណៈទេជាឧបេខាសន្តិរណៈដែលជាអកុសលសន្តិរណៈអ្នកបន្តែហៅឈ្មោះសុខសន្តិរណៈកើតនៅក្នុងអបាយភូមិមិនកើតក្នុងអបាយភូមិអត់មានសុខទេវាមានតែឧបេខាសន្តិរណៈហ្នឹងវាដើរតួនាទីបាន5បដិសន្ធិក៏វាចតៈក៏វាពវាំងក៏វាតតិរមណៈក៏វាមកពីកម្មយោតធិបតតិរមណៈថាធិបវាមានមហាកសល8និងសុខសន្តិរណៈ3សន្តិរណៈ3ជាតតិរមណៈចា៎វាតតិរមណៈនៅក្នុងសុខសន្តិរណៈ3មិនមានសន្តិរណៈចា៎ហើយមានអីខ្លះសន្តិណៈ3សន្តិណៈ3នឹងអីគេខ្លះនឹងអូវាមានតែក្នុងអហិកៈវាមានតែអកុសលក៏មានណាអញ្ចឹងបើនៅក្នុងអបាយភូមិអកុសលវាធ្វើការទៅតតិរមណៈដែលជាឧបេខាហ្នឹងវាធ្វើការជាតតិរមណៈពេលដែលបដិសន្ធិវាក៏ធ្វើការវាឧបេខាសន្តិរណៈវាក៏អូកើតធ្វើការនៅក្នុងអបាយភូមិបដិសន្ធិជាសន្នរៈតែដល់ពេលវិថីចិត្តនៅក្នុងបកុលហ្នឹងឯវិថីចិត្តប្រវាំងដែលរក្សាឲ្យអាសន្នរុនឹងវានៅក្នុងឋាននរុនឹងទៀតហ្នឹងក៏ប្រវាំងនឹងដែរដែលជាឧបេខាសន្តិរណៈនឹងដែរហើយបើពេលដែលវាដើរតួជាកាមក្នុងកាមារម្មដែលឋាននរុនឹងបើកភ្នែកមកឃើញឧទោឃើញឃើញជាកាមារម្មក្នុងអបាយភូមិក៏ជាកាមារម្មដែរតើអត់កាមារម្មមិនសំដៅទៅលើកាមល្អអាក្រក់ក៏កាមដែរឲ្យតែកាមអញ្ចឹងកាមហ្នឹងបើដែលវាអាចឡើងដល់វិថីចិត្តដែលមានតតិរមណៈវិរៈហ្នឹងវាឧបេខាដែលជាអកុសលវិបាកហ្នឹងក៏វាដើរតួជាតតិរមណៈដែរអញ្ចឹងវាម្ដងដើរតួបាន5រឿងសន្តិរណកិច្ចក៏វាមួយខ្សែដែលបាញ់តាមបញ្ចទ្វារហ្នឹងវាមានតតិសន្តិរណកិច្ចទៀតចាំបានទេណាអូខេមានតួនាទី5មិនមែនហែ5ទេអញ្ចឹងអហេតុកវិបាកបៃលៈវិបច
ចតិហ្នឹងឯសក្តិអធិប្បាយនិបត្តិថាយថារហង្សដែលពាក់ព័ន្ធគ្នាជាមួយនឹងបទផ្សេងទៀតនៅប្រយោគនេះការដែលនិយាយអំពីអកុសលកម្មគឺជាប្រយោគដែលប្រព្រឹត្តទៅតាមប្រយោគដែលមានបាឋថាសត្តាសត្តអកុសលវិបាកកានិជាដើមអញ្ចឹងគេនិយាយអំពីអហេតុកវិបាកអញ្ចឹងបើសិនជាគេនិយាយពីអហេតុកវិបាកសត្តអកុសលអញ្ចឹងពាក្យថាអហេតុកវិបាកហ្នឹងវាមានពីរហ៎អហេតុកកុសលវិបាកអហេតុកវិបាកមាន2អត់មាន2អត់អត់មានអ្នកឆ្លើយចឹងអហេតុកវិបាកមាន2អត់សក្តីអធិប្បាយនៃយថារហੰងពាក្យយថារហੰងហ្នឹងយើងប្រែថាតាមសំគាល់ចឹងអត់បន្តមកទៀតគេប្រាប់ថាអានយថារហੰងហ្នឹងតាមសំគាល់ហ្នឹងមានន័យម៉េចមានន័យថាបើសិនជាពាក់ព័ន្ធជាមួយនឹងអកុសលកម្មដែលជាអកុសលវិបាកជាប្រយោគដែលប្រព្រឹត្តទៅតាមបាឋថាសត្តអកុសលវិបាកតើណាពាក្យយថារហੰងនឹងដដែលសម្បត្តិទាំងឡាយរបស់ពួកស្ដេចនៀកស្ដេចគ្រុឌក្នុងអបាយភូមិអបាយភូមិសត្វដែលមានសេះរតនៈដំរីរតនៈជាដើមទោះបីសត្វទាំងអស់នឹងមានគុណលើព្រះអង្គហ៎ប៉ុន្តែសួរថាសត្វនឹងជាដេរឆាណែក្នុងអបាយភូមិហ៎មើលដំរីរតនៈជាដើមមានរូបស្អាតអត់ស្អាតសំឡេងពីរោះអត់ដែលនៅជាប់រាងកាយនៃសត្វប្រភេទខ្លះរូបនោះក៏សុទ្ធតែជាប្រវត្តិវិបាកនៃកម្មកុសលដែរតើអត់គ្នាបដិសន្ធិដោយឧបេខាសន្តិរណៈអកុសលវិបាកក៏ពិតមែនប៉ុន្តែសួរថាមានកុសលដែលខ្លួនធ្លាប់ធ្វើពីមុនទេចឹងឲ្យផលមកបើឆ្កែឆ្កែស្អាតបើតំរីតំរីស្អាតបើសត្វស្អីស្អីសំឡេងព្រោះទៅសត្វអីតាវ៉ាវហ៎ស្អីដឹងសត្វអីតែដឹងថាសត្វខ្លះក៏មានសំឡេងព្រោះដែរអញ្ចឹងអារូបស្អាតអាសំឡេងព្រោះទាំងអស់ហ្នឹងគឺបានមកពីកុសលកម្មដែលគាត់បានធ្វើពីមុនធ្វើត្បិតតែគាត់បដិសន្ធិជាដែលរឆានក៏ពិតមែនអញ្ចឹងមានអាឆ្មាខ្ជូតមានអាឆ្មាខិតទេមានក៏ដូចទទួលបានសម្បត្តិជាទីសោយសុខដោយប្ររពនៅសំឡេងក្លិនរសជាដើមដែលជាសម្បត្តិជាទីសោយសុខទាំងនោះជាហេតុក៏អាចទទួលបាននៅឱកាសល្អដើម្បីកើតកុសលវិបាកចក្ខុវិញ្ញាណដែររូបបែបនៃឱកាសដែលអាចកើតកុសលដែលអាចឲ្យកើតកុសលវិបាកចក្ខុវិញ្ញាណនោះឯងអាចប្រកបមានច្បាស់ហើយព្រោះកម្មកុសលដែលមានក្នុងកាមសុគតិនិងរូបភូមិ15ដែលមានឱកាសជួបនៅអដ្ឋារម្មកន្លែងនេះណាអញ្ចឹងសួរថារូបប្រមមាននៅមានរូបហ៎មានចក្ខុនឹងសោតតើហើយនឹងហត្តេហត្តយៈត្រូវអត់ត្រូវហើយនៅមានសន្តៈនៅមានសន្តានណាមានអញ្ចឹងគេប្រាប់ថាព្រោះតែកម្មកុសលដែលមានក្នុងកាមសុគតិស្កាមសុគតិ7ណានិងរូបភូមិ15ដែលមានឱកាសជួបនៅអដ្ឋារម្មទាំងឡាយក្នុងខណៈពេលដែលដើរទៅមកពេលដែលរស់នៅក្នុងជីវិតប្រចាំថ្ងៃនិងអដ្ឋារម្មកម្មជ្ជរូបអដ្ឋារម្មកម្មជ្ជរូបមកទៅគឺរូបកើតព្រោះកម្មមកល្អដូចអ្នកខ្លះកើតមកសាច់សខ្ចីត្រូវថ្ងៃមិនក៏នៅតែខ្ចីដែរតើណាមិនត្រូវថ្ងៃជាប់ដូចខ្ញុំទេណាតើអត់អញ្ចឹង
ពេលដែលមានឱកាសជួបអ្នកអធរម្មទាំងឡាយពេលដែលរស់នៅក្នុងជីវិតប្រចាំថ្ងៃនឹងអធរម្មកម្មជ្រូបនិងកម្មបច្ច័យឧតជ្រូបអញ្ចឹងអ្នកគាត់នៅទាំងអស់ហ្នឹងគឺគាត់ដោយអំណាចនៃកុសលកម្មដែលឧបត្ថម្ភឲ្យគាត់ទាំងកម្មជ្រូបក៏ល្អឧតជ្រូបក៏ល្អតើអញ្ចឹងគាត់ត្រូវក្តៅប៉ុណ្ណាក៏ដោយអ្នកខ្លះនៅស្រុកស្រែមិនទាន់ស្គាល់ sunscreen មិនទេប៉ុន្តែស្បែកគាត់នៅដដែលអត់មាននៅថ្ងៃអត់ចេះជួមចេះចាស់អីទេឯងនេះកំពុកកំពុកដល់កនៅតែយ៉ាប់ទៀតអញ្ចឹងគឺការឧបត្ថម្ភរបស់កសលការចែកកសលដែលជាតិហេតុកៈនិងទ្វិហេតុកៈអញ្ចឹងសួរថាកសលណាវាមានជាហេតុកៈកសលទេមានទេមានទេមានខ្ញុំសួរបញ្ជាក់ដែរឆ្លើយនឹងទៅយើងគិតមកមែនអញ្ចឹងកែខែកកអញ្ចឹងអហេតុកៈកុសលមានណាអហេតុកៈកុសលវិបាកអញ្ចឹងនឹងទ្វិហេតុកៈអញ្ចឹងអានេះទ្វិហេតុកៈហ្នឹងមានន័យថាកុសលដែលមានប្រកបដោយហេតុពីរគឺអលោភៈនិងអតោសៈកាមវចរៈកុសលដែលបានពោរួចមកនឹងឯងមានពីរប្រភេទគឺតិហេតុកៈកុសលនិងទ្វិហេតុកៈកុសលកុសលដែលបុគ្គលណាមួយប្រព្រឹត្តឡើងដោយចិត្តមួយណាក្នុងចំណោមមហាកុសលញាណសម្បយុត4ដងឈ្មោះថាតិហេតុកៈកុសលព្រោះជាកុសលដែលប្រកបដោយអលោភៈអតុលមោហៈអតោសៈកុសលកម្មដែលបុគ្គលណាម្នាក់ប្រព្រឹត្តធ្វើឡើងដោយចិត្តណាមួយក្នុងចំណោមមហាកុសលញាណវបយុត4ដងឈ្មោះថាទ្វិហេតុកៈកុសលព្រោះថាជាកុសលដែលប្រកបដោយហេតុពីរគឺអលោភៈនិងអតោសៈក្នុងនោះដែរកម្មសកតាញាណបញ្ញាជឿជាក់ទៅលើកម្មនិងផលរបស់កម្មក្នុងការប្រព្រឹត្តកុសលនោះឯងគឺជារឿងសំខាន់កាលបើមានវិបស្សនាញាណដែលអាចមើលឃើញថាអនិច្ចទុក្ខអនត្តាក្នុងសង្ខារធម៌ទាំងឡាយនោះក៏រត់តែឃ្លាវខ្លាក្រៃព្រោះហេតុដូច្នោះក្នុងខណៈដែលប្រព្រឹត្តធ្វើនៅកុសលកម្មសកតាញាណក្តីវិបស្សនាញាណក្តីឲ្យតែមានញាណកើតឡើងឈ្មោះថាតិហេតុកៈកុសលកាលណាបើមិនមានញាណដែលអាចយល់បានយ៉ាងដូច្នោះទេកុសលដែលខ្លួនធ្វើនោះប្រៀបដូចជារបស់កូនក្មេងនិងរបស់មនុស្សល្ងង់ជាដើមក៏คล้ายជាទ្វិហេតុកៈកុសលនេះគឺជាហេតុផលដែលតកតងជាមួយនឹងមហាកុសលឲ្យផលណាខេឡុងទៀតការញែជាឧបកថានឹងអមកៈចេញមកហើយនេះសិតតែរឿងយើងត្រូវដឹងដែលយើងឆ្ងល់នៅក្នុងអហេតុកៈចិត្តទាំងអស់មែនទេការញែជាឧបកថានឹងអមកៈពុព្វចេតនានិងអបរាបរចេតនាអញ្ចឹងពុព្វចេតនានេះគឺចេតនាខាងដើមអបរាបរចេតនាចេតនាខាងចុងមិនមែនជាមុនចនៈចេតនាមែនទេមុនចនៈចេតនាគឺចេតនាកដាលឬអត់ភាកច្រើនមាននៅក្នុងតហេតុកៈនិងទ្វិហេតុកៈមានសក្តិពុស្ដាថារាប់ចាប់តាំងពីពេលដែលគិតថានឹងធ្វើទានជាដើមចំពោះបុគ្គលខ្លះមានសក្តិឃ្លាវខ្លាឃ្លាវខ្លាខ្នងខ្លាំងក្នុងខណៈដែលជាពពកចេតនាមិនទាន់ថ្វាយទាននោះជាវណ្ណចិត្តទាំងឡាយជាច្រើនក៏បានកើតឡើងពាក់ព័ន្ធនឹងកុសលនោះក្រោយពីបានធ្វើនៅកុសលនោះសម្រេចរួចហើយក្នុងខណៈអបរៈចេតនានោះក៏មានសក្តិឃ្លាវខ្លាក្រៃទៀតមុនធ្វើក៏ឃ្លាវខ្លាធ្វើហើយក៏ឃ្លាវខ្លាដោយកំណត់គិតថាអាត្មាអញបានធ្វើទានរួចហើយកុសលប្រភេទនេះឯងព្រោះតែបរិវារដោយកុសលដតីដោយច្រើនឃើញសบายរហូតតាំងពីធ្វើមុនធ្វើរហូតក្រោយធ្វើអញ្ចឹងបរិវារវាគឺតែជាកុសលទាំងអស់មិនស្ដាយទេណា
អាស្ដាយគឺអកុសលវិញណាអញ្ចឹងទាំងខាងដើមនិងខាងចុងតើបមានកម្លាំងខ្លាំងតើបលោកហៅថាអុកថៈកសលកសលដែលមានកម្លាំងខ្លាំងកាលបើជាតហេតុកៈវិញក៏ជាតហេតុកៈអុកថៈកសលកាលបើជាទ្វេហេតុកៈវិញក៏ជាទ្វេហេតុកៈអុកថៈកសលអញ្ចឹងទោះហេតុពីរក៏កម្លាំងខ្លាំងទោះហេតុបីក៏កម្លាំងខ្លាំងអញ្ចឹងគេនិយាយទៀតណាកាលណាបាននិយាយហេតុកៈសម្រាប់បកគោពួកខ្លះមិនមានសក្តីរីករាយក្នុងបព្វចេតនាឡើយមានការកំណាញ់ចិត្តរញរាមិនពេញចិត្តនឹងអ្វីមួយនឹងចង់បានកិត្តិយសគេឈ្មោះសម្រាប់ខ្លួនជាដើមទាំងនេះឯងសុទ្ធតែមានអកុសលចិត្តជាខាងដើមមុនធ្វើទៅអានេះទៅអានោះហ៎ស្ដាយបន្តិចចង់បន្តិចអីបន្តិចតោះនេះចឹងមានអកុសលជាបរិវាទាំងនេះឯងសុទ្ធតែអកុសលចិត្តជាខាងដើមក្រោយពីបានធ្វើកុសលរួចក្នុងខណៈអបរាជចេតនាវិញក៏មានការស្ដាយក្រោយសំធ្វើមួយអបិនឹងសោះវិញណាឬសូថាតាមពុតអបិនឹងបោកគេមកណោឯងខំតាឲ្យខំទៅជឿតោះនេះចឹងកុសលប្រភេទនោះឯងគឺឡោមពតក្រោយពីបានធ្វើកុសលរួចក្នុងគណៈអបរាជនាក៏មានការស្ដាយក្រោយដោយនឹកគិតថាអាត្មាអញបានធ្វើខុសហើយក៏មានការស្ដាយក្រោយដោយនឹកគិតថាអាត្មាបានធ្វើហើយកុសលប្រភេទនោះឯងគឺឡោមពតដោយអកុសលទាំងខាងមុខនិងទាំងខាងក្រោយដូច្នេះមិនមានកម្លាំងខ្លាំងទេតើបលោកហៅថាអោមកកុសលកុសលប្រភេទនោះបើជាតិហេតុកៈលោកហៅថាតិហេតុកៈអោមកៈបើជាទ្វិហេតុកៈលោកហៅថាទ្វិហេតុកៈអោមកៈការញែកអុកថៈនឹងការញែកជាអុកធុកៈកថាជាដើមក្នុងគណៈបព្វចេតនារូបបែបនៃការកើតឡើងរបស់កុសលនិងអកុសលនោះឯងក៏ដូចដែលបានសម្ដែងនៅក្នុងនៅខាងលើនឹងដែរប្លែកតែគណៈបានធ្វើនៅកុសលរួចត្រង់អបរចេតនាអាយូយូបន្តិចទៅក៏កើតកុសលដោយពាក់ព័ន្ធនឹងកុសលនោះម្ដងទៀតជាអុកថៈកុសលបើយូយូទៅកើតអកុសលវិញជាអោមកៈកុសលតោះនេះឡើយនឹងគេប្រាប់ថាដំបូងកើតឡើងកុសលទេតែដល់ពេលយូយូទៅស្រាប់ចេញអកុសលមកតោះនេះអញ្ចឹងវាឡើងពាត់ណាអញ្ចឹងក៏ដូចបានសម្ដែងនៅលើនឹងហើយបើមិនជាអាដំបូងកុសលក្រោយមកអកុសលវិញអើបន្ទាប់មកត្រង់អបរចេតនាយូយូតិចទៅដំបងកើតអកុសលក្រោយមកក៏កើតកុសលវិញដោយពាក់ព័ន្ធនឹងកុសលម្ដងទៀតជាអុកថៈកុសលដោយយូយូទៅកើតអកុសលវិញក៏ជាអោមកៈកុសលក្រោយពីនោះមកនៅពេលដែលរាប់រយថ្ងៃរាប់រយខែកន្លងទៅកាលបរិលឹកនៅកុសលនោះម្ដងឯងនោះឯងក៏មានសក្តីរីករាយក្រៃលែងកាលបើកុសលចិត្តប្រភេទនេះកើតឡើងម្ដងទៀតត្រូវលោកហៅថាជាអ្នកមានបុណ្យបារមីស្មើនឹងពាក្យក្នុងមហាប្រធានថាតោះទីទៀតក្រែងលោចប់អាសេវនៈគឺសែបញយញយបើមានអាសេវនៈដូច្នេះឯងដើមឡើយជាអុកថៈកុសលក៏ដល់នៅភាពជាអុកថៈកុសលដោយភាពប្រសើរក្រៃលែងអញ្ចឹងនិយាយមែនតើទៅបីអ្នកល្ងងប៉ុណ្ណាក៏ដោយអ្នកថាបញ្សញ្ញាខ្ញុំខ្សោយប៉ុណ្ណាក៏ដោយអត់ឈ្នះអាសេវនៈបច្ច័យទេសែបញយមើលឲ្យរឿយមិនដេញឲ្យលឿនដើមឡើយជាអោមកៈកុសលដល់យូរយូរទៅមានសភាពឃ្លាវខ្លាឡើងឃ្លាវខ្លាឡើងចូលដល់ភាពជាអោមកៈកុកកដៈការកុកកដៈ
កាលបើមិនដូច្នោះទេក្រោយពីបានធ្វើកុសលនោះយូរថ្ងៃយូរខែទៅក៏មានវប្បដាក់សារីកើតឡើងថាកុសលដែលអាត្មាអញបានធ្វើនោះខុសទេព្រោះតែមានវប្បដាក់សារីចំពោះមូលកុសលដើមដែលខ្លួនបានធ្វើនោះឯងទោះជាមូលកុសលនោះជាអោកថាក៏ដោយក៏ធ្លាក់ចុះជាអោកដោអោកថាមកដែរកាលបើជាអោមកកុសលជាខាងដើមក៏ធ្លាក់ចុះជាអោមកអោមកោមកព្រោះហេតុដូច្នោះយើងអាចញែកកុសលតែមួយនឹងឯងចេញជា6ប្រភេទមួយគឺអកថា2គឺអកដកថា3គឺអោកថាមក4គឺអោមក5គឺអោមកកកថា6គឺអោមកមានសក្តីដូចតទៅថាប្រសិនបើមានឆន្ទៈវិរិយៈចិត្តៈនិងវិមង្សាដែលជាទូបញ្ញានៅជាមួយឃ្លាវខ្លាខ្លាំងគឺនឹងឲ្យផលឃ្លាវខ្លាខ្លាំងដែរប្រសិនបើទុនខ្សោយក៏នឹងឲ្យផលទុនខ្សោយដែរក្រៅពីនោះនៅមានកុសលដែលជាដែលក្នុងគណៈជាពពកចេតនារុំព័ទ្ធដោយអកុសលនិងក្នុងគណៈជាអបរប្រចេតនារុំព័ទ្ធដោយកុសលអញ្ចឹងអាខាងដើមរុំព័ទ្ធដោយអកុសលដល់ពេលអាខាងចុងរុំព័ទ្ធដោយកុសលវិញនឹងកុសលដែលមានកុសលរំពាត់ដោយកុសលទៀតមានអាអកុសលពីដើមហើយអាក្រោយមកក៏អកុសលមានអាអកុសលមានអាកុសលពីដើមអាក្រោយមកក៏អកុសលវិញហើយមានអាកុសលហើយកុសលទៀតវាមាន3តង់ដែលជាពពកចេតនានិងកុសលដែលមានកុសលរំពាត់ដោយអបរចេតនាដូច្នេះគួរតែព្យាយាមឲ្យកើតកុសលប្រភេទនេះឲ្យបានច្រើនទៅព្រោះវានឹងឲ្យផលកើតឡើងចឹងយើងឲ្យកុសលតាំងពីពពកចេតនារហូតដល់អបរប្រចេតនាកុំឲ្យស្ដាយក្រោយធ្វើមួយដូចមិនសមទេណាអាថាវីធ្វើអីធ្វើអស់កុំឲ្យថាអើយអញមិនសមណាធ្វើមិនគ្រប់សោះធ្វើដូចចឹងធ្វើច្រើនជាងហ្នឹងតើណាចាចឹងមើលមើលទៅមើលមានស្អីគេច្រើនទៀតអត់ទេទៀតទៅទៀតមើលងាប់មកកណ្ដោអងមកចាំតិចចាំតិចខេឡងតិចទេរអូនតោះតេហេតុកៈអោមកៈទ្វិហេតុកៈអោមកៈកញ្ចៈមោហៈគឺជាហេតុកើតនៃវិបាកអាក្រក់ទាំងឡាយមានចិត្តឆន្ធៈជាដើមស្អីគេទេអត់ជួលទេចំណែកញៀនវិញគឺជាបដិបក្ខៈនៃមោហៈនោះឯងព្រោះហេតុដូច្នោះតេហេតុកៈញៀនៈសម្បយុត្តកុសលទោះជាអោមកៈក៏ដោយក៏មិនអាចឲ្យផលបដិសន្ធិតេហតកញាណសម្បយុត្តកុសលទោះជាជាអោមកៈក៏ដោយក៏មិនអាចឲ្យផលបដិសន្ធិជាអហេតកមានចេតនៈធៈជាដើមឡើយអូមានន័យថាអញ្ចេះឲ្យតែជាញាណសម្បយុត្តតេហតកអញ្ចឹងញាណសម្បយុត្តនៃតេហតកដូចតែគ្នាទេតើណាអញ្ចឹងបើសិនជាញាណប្រកបដោយញាណហើយគឺគេហៅតេហតកឯងអញ្ចឹងទោះបីវាជាអោមកៈក៏ដោយឲ្យតែជាញាណសម្បយុត្តទោះជាកម្លាំងខ្សោយក៏ដោយក៏មិនអាចឲ្យផលជាហេតុកៈទេឲ្យផលជាមហាកុសលតើនេះមហាវិបាកច្រឡំអញ្ចឹងឲ្យតែការធ្វើនឹងដោយប្រកបដោយបញ្ញាទោះបីបញ្ញានឹងកម្លាំងខ្សោយក៏ដោយក៏ឲ្យផលជាមហាវិបាកដែរមិនអាចឲ្យផលជាហេតុកៈទេចុះអាម៉េចបានឲ្យផលជាហេតុកៈអាចឲ្យផលត្រឹមតែបដិសន្ធិទ្វិហេតុកៈប៉ុណ្ណោះព្រោះហេតុដូច្នោះទើបព្រះអនុរុទ្ធាចារ្យពោលថាតេ
ហេតុកាអោមកាំងបៃលៈទ្វិហេតុកាំងបរិសន្ធិកត្វាកសលទាំងឡាយដែលជាទ្វិហេតុកៈញាណវពយុទ្ធដោយសារតែមិនមានប្រកបដោយញាណតាំងតែពីដើមមកម្លេះទើបមិនអាចឲ្យផលជាតហេតុកៈបរិសន្ធិដោយមានញាណបានឡើយព្រោះហេតុដូច្នោះឯងទ្វិហេតុកៈអោមកៈកសលក៏អាចឲ្យផលបដិសន្ធិទ្វិហេតុកៈបដិសន្ធិបានដែរសូម្បីតែទ្វិហេតុកៈអោមកៈកសលព្រោះតែជាទ្វិហេតុកៈដែលអន់តើបមិនអាចឲ្យផលជាទ្វិហេតុកៈបដិសន្ធិបានឲ្យផលត្រឹមតែអហេតុកៈបដិសន្ធិបានណោះកន្លែងនេះសំខាន់ណាស់នេះអញ្ចឹងយើងអាចដឹងទេថាហេតុអីបានមហាកុសលឲ្យផលពីប៉ោខេឡងដឹងទេយកតាអានឲ្យច្រើនដងហើយដឹងថាសំណួរដែលខ្ញុំបានសួរថាហេតុអីបានជាមហាកុសលឲ្យផលបានពីប៉ោដោយសារថានេះទ្វិហេតុកៈអោមកៈកោសលអញ្ចឹងទ្វិហេតុកៈនេះមានន័យថាម៉េចសោមនោសៈសហកតាំងតថកតៈវអសញាណវបយតាំងទៅអត់អញ្ចឹងប្រកបហេតុតែពីរមែនទេអលោភៈនិងអតោសៈវាជាទ្វិហេតុកៈមានប្រកបដោយហេតុពីរដែលអន់ត ើណែអត់មានបញ្ញាហើយអន់ទៀតតើបមិនអាចឲ្យផលជាទ្វិហេតុកៈបដិសន្ធិអត់អាចឲ្យផលជាមហាវិបាកញាណវបយុទ្ធបានទេឲ្យផលត្រឹមតែអហេតុកៈបដិសន្ធិប៉ុនប៉ុណ្ណោះអញ្ចឹងហេតុកើតដែលមហាកុសលផលិតបានអហេតុកៈវិបាកបដិសន្ធិដោយសារតែមហាកុសលនោះជាប្រភេទប្រកបដោយហេតុតែពីរហើយមានកម្លាំងអន់តើណែច្បាស់ហើយណាច្បាស់មហាកុសលឲ្យផលបានពីរកន្លែងណាហើយចាអត់ទេចង់និយាយថារកហេតុផលឃើញព្រោះហេតុផលហ្នឹងអត់ងាយរកឃើញទេម្នាក់អង្គុយតែឆ្ងល់ហ្នឹងមិនបាននោះឲ្យផលប៉ានេះមិនបាននោះឲ្យផលប៉ុណ្ណោះចឹងអកុសលចិត្ត12ឲ្យផល7ដួងនឹងក៏យើងដឹងមហាកុសលឲ្យផល2ប៉ុស្នឹងក៏យើងដឹងដែរហើយថ្ងៃហ្នឹងអត់មានភេសជ្ជៈនៅកលីងចាចាជវ័នបើសិនជាមហាកុសលអមថាលើមហាចាអារម្មណ៍ក៏តែមួយចិត្តក៏តែមួយចាចាទទួលអារម្មណ៍ពីជវ័នអារម្មណ៍អាជវ័នវាយកកាន់យកអាណាអានោះក៏វាយកអានោះដែរចាហ្នឹងដែរចាប់មកវិធីហ្នឹងມັນវាដូរចាតោះយើងតាំងចិត្តខមាទោសប្រដ្ឋអត្រៃទាំងអស់គ្នាស្រែកផងអីផងឯនេះតោះពុទ្ធេយោខាលេតោតោសោពុន្ធោកាមេតោតាំងមេមៀងធម្មេយោខាលេតោតោសោធម្មោកាមេតោតាំងមេមៀងសង្ឃេយោខាលេតោតោសោសង្ឃោកាមេតោតាំងមេមៀងកណាសមអបគុណពុន្ធេក៏ដូចសម20តោទាំងអស់គ្នាអបគុណ